Ok. Trăm tịnh. Dạ xong bông ôn chơi xe nhôm nừng ai bông ôn đăng pi chậm lại bố bố bông ôn ra tháng ấy đăng pi chậm lại ok ở con tràn dạ bông ôn chọn đăng chậm lại ra tháng ấy nè na cả chọn đăng chậm lại vậy mà nô na cả chọn che này không hiểu na cả chọn ta sắp nè dễ đam kê này dạ bật chào à bộ dễ đam kê à bộ vay bà ha kê à bộ bằng plan nè đợt tây dạ nâng ấy xa quát cứ lục hồ sọ bóng ô nà xa quát bán slap trang cây sắp cùng bà lắc để trở từ tù rô ca cùng riêng cầm hay tì con cầm lăng bảo đảm áo bức nên cả nà phát từ chi chung bí sách cứ con chi bộ phân đây cả nà phát từ chi chung luôn ấy bóng tờ lơ nền đám phung khung rô hốt đọc hẹt khá bởi kiếc hẹt xoay riêng miên tôn tư bảo mùi bọn nạ kiếc hẹt bình về miên tôn tư chích ប្រាំបីពាន់អ្នកខេត្តព្រៃវែងមានតលទើបចិត្តប្រាំបីពាន់អ្នកខេត្តកំពង់ចាមមានតលទើមួយម៉ឺនអ្នកជាតិមានចំការកៅស៊ូផងមានតលទើមួយម៉ឺនអ្នកជាតិវៀនចំការកៅស៊ូតែកែវមានតលទើជិតស្នាប់ខ្ញុំចង់ឲ្យស្នាប់ពាត់វិញដូច្នេះបញ្ហាទាំងអស់នេះហើយខិតសូមបីតែរដ្ឋធានីភ្នំពេញដែលមានពូលីសមានពេអឹមមានសមត្ថកិច្ចការពារគ្រប់បញ្ហាទាំងអស់ក៏គាត់នៅតែបង្កើតកងជីវពលនេះដើម្បីបំពាក់អាវុធគម្រាមកំហែងលើ សមាជិកនិងប្រជារាស្ត្រខ្មែរស្រុកត្រង់កិច្ចការទាំងអស់ដែលតាមខ្ញុំតាមដានកន្លងមកសម្តេចប្រធានជាស៊ីបគណៈបកប្រជាជនលោកខាលុកមិនបានរៀបចំបញ្ហានេះទេដូច្នេះចំណុចនេះខ្ញុំសម្ដៅទៅលើមនុស្សម្នាក់ដែលតែងតែបង្កបញ្ហាមិនឈប់មិនឈរនៅលើសកម្មភាពហ៊ុនសែនការគម្រាមកំហែងបំផិតបំភ័យទិញទឹកចិត្តទិញមិនបានសម្លាប់ទីនេះគឺ គឺមានតែមនុស្សម្នាក់គាត់គឺសម្តេចនាយករដ្ឋមន្ត្រីទី2ហ៊ុនសែនផតតានគឺគាត់ប្រើភាសាខ្លួនគាត់នៅតាមទូទួលគាត់និយាយតាមបញ្ជុគាត់និយាយដូចជាការគម្រាមកំហែងកន្លងមកប្រើតង់43គ្រឿងនៅពូចន្ទង់បំផ្លងសម្តីតាមបញ្ជុ ឯងញ៉ាក់បុនឆៃឲ្យបាទគាត់ធ្វើសន្តិសុខកសាយណាលោកសន្តិសុខកសាយណាគាត់ជាកត្តាឯងចប់នៅពេញឯកសារទាំងនោះសន្តិសុខកសាយតែកំពុងនិយាយហ្នឹងណាមិនមែនគាត់លុបកស៊ូទៅឲ្យលោកជុំសារ៉ាទេបានន័យថាគាត់សារ៉ានេះ
จะทำให้มวยเนี่ยรถการบอกกรมคนกว่าก็จัดตั้งเนี่ยนั่งไอ้รถการก็บัดได้มึงกระสุกแกรดนั่นมึงกระชาหนุ่มตรงบัดเด็กไฟบัดบัดกระสุกเลยแต่รถไอ้กระสานี่คือขมิ้นกังกาบัดแตนโกยโกยได้เจ็งปีแคลงระบบมงรทีนู่นก็ยืมก็โกยกินตะกุ้งยืมจิตแตนระบบกี้แต่ละกังกาเลยยุ่งเอาเอาเตาเดี๋ยวดังยืนสักใส่อ่ะขึ้นมาชูไอ้ชะตาลูกบอลตะบันกับปราบพานี่กลุ่มติดกอดเลยในการก่อนตอนสลับอ่ะไอ้นังกาตรุกินักกาปมตุ้ยระบบลมบนมือรวยเยี่ยมจ้ะแล้วลือรักปลาอาสมบัติมีอัตริคามีฟองจากใส่บนไม่ใช่มันแม่นจีกาใครมันล้อมโดยกอดพาดิกอดจีเนี่ยใครมันล้อมไอ้กระซากรอยปีจับปัญหาคือดูเกี่ยวกับเรื่องจังนะโดยจับมงรทีปีนุสันตัดยุบรัฐมนตรีอุนไซกวาดบันประกาศนองตูรุตุข้าบโฮซอกจังตัวจับมงรทีเอาแกะขบาปิดได้ตัวฟองเจียงจังหมดได้ตัวฉบังนี่ให้ตรงนี้เขาได้คุณสิบเป็นยืนยันมันตรการฉบังคืนที่ยืนตรการสันติเพียเป็นผู้สหกุมอันตรายที่กิจช่วยปีเก่าดอลลาร์ดำไปอาการผู้ชี้ในสองปีมันเป็นเรื่องฉบังเทียดเองดังนั้นยื่นตัวโรคเพลาฉบับนี้ต่อติดติดดังนั้นทำไมนี่แต่ก็ใช้บ่งเบี้ยนถ้าปีกงทีเนอร์บอกก็ตามปีปอนดอลลาร์ปีปอนเลียนดอลลาร์มาเลยสิดังนั้นข้างไปเลยมาเลยสิตัวลิอันตรายที่มาเลยสิเก็บฝากมาช่วยวิ่งเนี่ยบางคนจนเลยนะบางเนี่ยจากโรคกรวดยืมนั่งกอดเกจี้คณะกรรมการนโยบายระบบคณะปะฝนสัมปิกนั้นจากเกอร์ฮอนซานนั้นหายกวาดเตอร์ปราบะสาธากรนั้นกึ่งติดโลกหัวโซ่ให้นั้นโลกยึดบนชายจากบองบอนกับดังไอจ่าโลกหัวโซ่นั้นกวาดคือตัวในตีระบบกวาดคือรัฐเลขาธิการกระทรวงมหาดไทยจากบัญญัติจำใต้กวาดเจตนาบัตรปีดุลสอสอเคงสอเคงกวาดคือเจรัฐมนตรีกระทรวงการกระทรวงมหาดไทยใต้โลกหัวโซ่คือรถเล็กฮาติกาจากกระทรวงมหาดไทยจังทอมอ่ะบัญญัติจอมทอมจึงหกลองได้ติดจากหกลองได้คือจีอาเกะเสนาติกาจากอาเกะเสนาติกาจึงชุมจังประโยชน์มุ่ยมุ่ยไอจุนเจ็ดขมายถึงอ้อซามันทาสตอปัญหาหน้าได้กูแต่ดังจังชุมบ่อมาเวงจันชุมนี่ยิ่งไปเรื่องกอดเหมือนจันจากกอดเหมือนง่ะบางคนดังไอกอดกับปงรีบรอดนั่งการนั่งกอดตอนบางคนก็ดังไอกอดตอนสลับไอกอดปงยิ่งปรับเยอะนั่งจากกอดนี่ยิ่งไปเรื่องแต่ฮุนซานเอาจากบางบอลดังสับไปเปย์แต่บอชานเฮาอย่าจากฮุนซานกดบานรีบตัวอับต้องอ่ะจากมาคายประมาณไหมเนี่ยกดรีบรอปนะจากมาคายคราบแผ่มปอนมาคมจากมินแต่กลายดำกระสู้ดำไอ้ระบกดดำมาเมินเนี่ยเจียงอ่ะจากกดทางไอ้บางบอลกัดมือมาบ่ยังรับสมใดฮุนซานไปแต่เทอร์รัตปะฮาฝนสมปักกดอัดทานจังไงกดเจ้าท่าสมนักกองเปรี้ยติงกับเพลิงเธอไอ้จากบ่จ้องติงกับเพลิงจังกดเจ้าท่าสำนักกรองเปลี่ยนนั้นติงกับเพลิงพอดูรถล้มรถทาวิบมาน่ะตอนแต่ยังมาดับโลกโฮสอกเวงไม่แน่บางคนจ้ะโลกโฮสอกก็ทำมาเจ้คือโฮนซานเนี่ยบังการตอบจ้ะคือบังการตอบนะบางคนบังการตอบนะเนี่ยมาขยมตาเป้ได้เกสิเงี้ยมาไพ่ใบตลายคือเกมีนไม่กี่ช็อปจะบังขึ้นให้เนี่ยยังมันเห็นเนี่ยมีนสดบังการตอบเต้ดาวจังตั้งไปเดี๋ยวก็เธอระบาฝนจะไปก็จ้าฝนจะไปทำไหมก็จ้าสมไรกรองแปลมันท่าเต็งกำเพลิงปวดระลมระทายมาจะมาขยมปลามองบนอ่ะสมไรกรองแปลนโยรามไตรตีมวยวิมันได้เนี่ยนาเกนโยรามไตรเต็งกำเพลิงบำปลายรามไตรนโยรามไตรกลุ่นไอ้ดำไหนให้กวัดมันรำปันนั่งไอ้ตัวในตีสมไรกรองแปลมองบนนั่งสาวกัดโกนสลักตัวฮะกัดโกนสลักอย่างนั้นเตะรุมลีรถปฏิจิตกลุ่นไหนรุมลีบัลลังกลุ่นไหนบอกกดเต้นก็มันมีอะไรไปปลอบปกกดกดเชียสไลด์เลยตาจังให้มวยติดไปแต่กดกระปงใหญ่มั้งกดใหญ่ไปเรื่องไอ้บ้าสำนักปองมาจ่าใส่บทจะบองบอลขยมใหญ่เลือกมันมาดองไงใหญ่ปอกปองมาจ่าใส่บทนั่งจะไปแต่ฝนจะไปบอชาวชนะปั๊บจะฮอนซานกดฉลาดนะจะกดดักลุยเอาสำนักใครจะปองมาจ่าใส่บทนั่งจะกดเอาลุยจะดักเอาลุยตัวจนเตะเก๊จนเตะเก๊กว่าตะกันเจิงฮอนซานดอลเปกันเจิงฮอนซานปั๊บก็ตะโจได้โจเจิงมวยฮอนซานจังจากกดจังบําไปสําหรับกรงเปรียจาไปพรมาไปไพรจากสําหรับกรงเปรีย
สำหรับพระองค์มาจ้าสไลวดคือตาเธอไม่กำลังรังอ่ะโดยยังส่งรูจิตรอไงจังอ่ะจ้ากำลังยังเถื่อรังยังเถื่อปมไปกี้จ้าตบปมไปยังจังกี้จ้าจังคนสั้นชนะหรอหกลองดีอาเกะนโกมาจิตจ้าเกะนโกบาจิตจ้าอาเกะนโกบาจิตหรือการอาเกะเซนาติกานโกบาจิตจังไงบองจ้าโอเคดึกเชื่อมหนีจังมาไปไปกูโฮสอกนักมนชัยจ่ายสมบัติจ้าบางมาจ้ารานารัตบางมาจ้าสไลวดจ้าเวดดอมขณีจังเวรังจ้าดาลเปย์ขวานบ้าชักหุ่นสังชัดปั่มใบมานั่งมวยจ้าก้าปั่มใบบางมาจ้าสไลวดดึงจ้าทางมาเจ๊จ้าบางมาจ้าสไลวดทางเทวรัตรีบจำกับเพลิงเทวรัตประหารด้วยขณีจ้าด้วยขณีจังไงตำเละตั้งแต่ละเกย์เนี่ยจ้ามันเดือยเลิกมาดองติดมันยี่ปีดองปีดองบอกมวยมาจองกระตัดกระไดไหมกระไดปามจ้าสไลวดคือจ้าจันปีประเทศจีดเยอะไหมเนี่ยจ้าเนียร์เตะคลอนนะเนียร์เตะคลอนนะโอ้หุ่นสายในสาวนะจ้าอายุนอย่างไรนี่วิริบจำผมใบขมายต่อสิจ้ามันเข้าไปสังกูจีดรอทั้งไงวิริบผมใบใจใบกระไรน่าตัดปดมวิตต์ดาใบไอจีปีกระไรน่าปดมวิตต์ใบไอจีปีอาจังไรโยยุนยังกระไรจังบางคนจวนในระบาดขยมมันติดมันตัวยะนะจะไปโปรขยมประโยชน์ปีหลอกเขาสอบจะให้กดในเย่มวยเตี้ยก็ตามหลอกไอ้เกย์หลอกกรวดยืมนั่งได้เจสกายตาอาแกะในจุระบาดฝนจำเป็นนั่งจะกดหากดตะจูบปะดังไปไอ้เกย์กุมติดสำหรับกรงน่ะกุมติดหยุดในสตามระบาดสำหรับกรงเปรียนั่งคือหยุดบนใช้ให้นั่งเขาสอบเนี่ยลูกเขาโซ่นั่งยึดบนใจนั่งได้สามระบาสำหรับกรงเปรียจังมาขยมตาปีโปรแฮนเอ้ยเปย์ได้กดโรเคิร์นจ้ะมีนตอบกรุบแบบอย่างจ้ะให้เปย์โรเคิร์นตาฮุนไซนั่งหกหลังน้องมองระตีนั่งโรซิกชาจ้ะให้กระป๋องนั่งเย่นั่งก็มันไอกระซาริกาแกอ้อยเนี่ยบองบอนไอกระป๋องตาลูกเขาโซ่กระป๋องเย่นั่งดาดได้เอบีไอก็ไอขยมปราบอ่ะเรื่องฮุนไซเนี่ยเรื่องฉอนอ่ะจ้ะก็ดังได้เกอไอ้เกดังถึงอ่ะจ้ะลูกเขาสกปรกยังนั่งแกซ้อนสักซาจมูกนั่งปะแต่เกอจ้ะกวาดดูเจี๋ยดำนางเอบีไอมูจ้ะลูกเขาสกในกรงตัวนิตย์ระบกกวาดอ่ะจ้ะเถิดการปะแต่จิตเตาแต่ประหยัดเปรียบโดยตนนั่งฉบับไหนจ้ะอันนั่งยมจังยี่ตรังนั่งจังดับไปรวยเตาบักยมจังปราบองโอนท่าเทียดปัดนะคนซานรุมลีมุ้ยเลือกตีมุ้ยผมไปกำลังคือสำนักพระองค์สไลวดจะเลือกตีปีจะคือกดไวฟุ่นสำเป็งนั่งคือกดกลุ่มติดลูกโฮสก์ให้นั่งลูกจ่ายสมบัติให้นั่งกองตับจีจันจะคือกดติงจะบังบอลกัดมือมานี่พ้นเพียบมาไปน่ะมันกองตับเนี่ยติงนี่พ้นเพียบมวยเก๋ผมไปกำลังคือเก๋เต้าแต่ยกนี่พ้นเพียบมาเถอะนะเก๋ฉลาดนะประตูมองติดบังบอลนั่งสบายสลับโกเจิงเด็กพนมดาวเปย์ตัวสั่นกระสัดกระสายตาสายเจงเมาส์จะสำเร็จกรงเพื่อกับตาเธอสั่นกระสัดกระสายได้นะจะสั่นกระสัดกระสายยืดเจียงตาสายติดตาสายก็เรียบจำนางสั่นก็ตาเธอสั่นกระสายมันสำเร็จกรงเพื่อติดเอาดังฉบับจริงอ่ะปุ๊กุมันนี่วิ่งหยอกได้หยอกเจิงไหนจะวิ่งก็เหม็นหลงงงเจิงเยอะไงจะอะไรชิมกระปรับตัวตู้นึงต่อรอสักเรื่องเยอะมาเวงนะจะจังจังยี่ตาคาได้ลูกหูสกสับกาได้ลูกจ้าสมบัติสลับกาได้ฟุ้นสมบัติใบบัตรดอกจ้ากาได้เกย์ทเวอร์ระเบียบนี่ดึกช่วงนี้จังบ่มน้องประธานบักเกย์แต่มวยเต้จ้าก็เกย์ทเวอร์ดำใบเอากำลังฟุ้นสมบัติติดตั้งอ่ะจ้ากำลังกายตาจิตขมายังติดตั้งอ่ะจ้าไปพร้อมมโนกุมระบายยุนจ้ากรอบดันดับเลอะหุ่นแซนนั่งกรมเจ้าตากายกายปักปะไปจนนั่งกายดำนางให้สำเร็จนั่งจากคือตาให้สำเร็จนั่งคือดำไปยกตักได้ระบายเยอะจ้าบรรทอนมกเทศดึกช่วงนี้จังจ้าการน้าถอยฟุ้นสำไปซอยอ่อนเลยครับจ้าก็จับน้ำจ้าก็ได้เห็นนะก็ใครอ่อนละเจ็ดนะชั่งกายสบายมองบนเกิดเมื่อปอดชนะได้จ้าก็ซ้อมตัวหนีอยู่รันตรีตีปีจ้าฟุ้นสำไปทักกับมาแบบกัดเรื่องมันเนี่ยเธอจับดาวถึงหุ่นสั้นก็ทักกับมากัดเรื่องเนี่ยใส่ก็ได้กับมากัดเรื่องเนี่ยจับในตาเตอร์จำปีศาจหนึ่งมูลใส่กับมากัดเรื่องใส่กับกัดเรื่องดาวจังก็วิสิพอยอากับมากัดเรื่องนั่นวิสิพอยจะมวยสัตว์เตอร์อะอเมริกันกับมีนปราบปีศาจจังเลยยืนตามตรัง
កន្លែងហ្នឹងរៀងកំហុសមួយដែរចាមកពីយើងយើងគិតថាយើងមកដល់ចឹងអ្វីៗនៅលើគេយើងចេះខ្លាចគេសង្គ្រាមមកគេប្រើខ្លាចទេកាលណាយើងប្រើខ្លាចយើងចាញ់គេបាត់ហើយចាអាមេរិកាំងគេនិយាយរឿងស្រស់ស្រួលគ្នាទេចាគេនិយាយទៅរឿងច្បាប់ចាទោះបីគេស្រស់ស្រួលគ្នាក៏ត្រូវធ្វើតាមច្បាប់ស្អីធ្វើតាមច្បាប់មិញគាត់ចាប់បានទាំងអស់ចាគឺសខេនោះគឺម៉ងរទីនិងហ៊ុនសែនជាអ្នករួងលក់គ្រឿងញៀនក្រុងកាឆាមិនតបមកទេគាត់ថាអូហ៊ុនសែនបកកាតបកកាអីបន្តែគាត់ថាអូសន់ចរចាគ្នាទៅនិយាយគ្នាទៅសម្រោសម្រួលគ្នាទៅទីប៉ុតស្មាតោះកំពុងនិយាយនឹងខ្មោចហោសក់តាហេស្លាប់បាត់ហើយចាជាមួយពួកអាក្រក់នេះចាពួកឧទាមនេះវាស្លាប់ចោលចាកុំទុកចិត្តណាឃើញមុខវាតាអូយល្អណាផ្អែមណាចាវាស្លាប់យើងចាំងហ៎អញ្ចឹងយើងចូលសាច់រឿងមួយមួយហ៎មិញយើងបន្តតែប៉ុណ្្នឹងសិនខ្ញុំក៏អាចចង់ប្រាប់បងប្អូនថាក្រុមឧទាមនេះកុំទុកចិត្តគេដែលសតតែលោកហូសទុកចិត្តគេណាយគាត់ថាយើងត្រូវនិយាយគ្នាយើងត្រូវតែមានសន្តិភាពទៅចាឬគាត់ថាបើតាមទៅចាប់នោះវាមែនណាព្រោះវាក្រាស់ស្រាមអស់ហើយចាវាមានអស់រលីងហើយបាទប៉ុន្តែគាត់ថាកុំឲ្យឆ្លូកគ្នាកុំឲ្យអីចង់ក្រោយងាប់បាត់នេះអាខ្លាចគេនឹងងាប់បាត់អាចង់បានសក់ងាប់បាត់ចានៅអាពួកអាក្រក់អានៅសក់ពួកអាក្រក់អញ្ចឹងយើងចំនួនក្រោយហេតុតែមកខ្ញុំចាក់កន្លែងនឹងឲ្យបងប្អូនស្ដាប់ខ្ញុំចង់ឲ្យបងប្អូនសាឡើងវិញខ្ញុំមិនមែនចង់ឲ្យយើងសងសឹកគ្នាទេខ្ញុំចង់ឲ្យយើងយកច្បាប់មកប្រើវិញខ្ញុំចង់ឲ្យយើងទាំងអស់គ្នានេះចាមិនមែនថាមិនចេះអត់អោនទេឲ្យវាចេះសារភាពបានអត់អោនបើវាចេះសារភាពកុំអត់អោននេះវាចាយកច្បាប់មកប្រើទាំងអស់គ្នាវិញជាពិសេសមនុស្សធ្វើអាក្រក់យូរម៉ែយូរចាឥឡូវយើងចូលសាច់រឿងយើងអ្នកណាក៏ចង់ដឹងរឿងនេះដែរមែនទេចាអូខេអញ្ចឹងហើយបានជាលោកកឹមសុខាលោកសំរស៊ីមិនបែកបាក់អានិយាយត្រូវកន្លែងនេះចាលោកហូសុខគាត់ធ្វើសន្និសីទកាសែតថ្ងៃទី3តែដំណឹងមកថាធ្វើរដ្ឋបាលថ្ងៃទី15 18តែផែនការត្រូវបដូរវិញគឺធ្វើមុនថ្ងៃទី15ថ្ងៃទី15ខែ7ព្រោះក្រោយហូសុខធ្វើសន្និសីទ3ចាប់3ត្រូវ3ថ្ងៃត្រូវឡោមពត់ចាប់ហើយចាប់ដើមទៅរដ្ឋបហាថ្ងៃទី5ខែទី6ខែ7នេះនិយាយត្រូវគាត់និយាយមិនហ្នឹងចាធ្វើសន្និសីទថ្ងៃទី3តែដំណឹងមកថារដ្ឋបហាថ្ងៃទី15ចាលោកហុងសុកហ្នឹងគាត់ដឹងថាគេនឹងធ្វើរដ្ឋបហាសម្រាប់ហោសុកសម្រាប់ញឹកមុនឆៃគាត់និយាយហើយមិនព្រោះហៅលោកជុំក្រួចក្រួចយឹមចាក្រួចយឹមទៅប្រាប់អស់ហើយចាគាត់គឺជាអគ្គនាយកនៃគណៈបព្វហ៊ុនសំបាយចុះចាគាត់មានផុសតាងត្រឹមត្រូវទៀតណានេះអាក្រក់ណាហ៊ុនសែនណាកំតិចដៃស្ដាំដៃឆ្វេងរបស់ព្រះអង្គម្ចាស់សេរីវុឌ្ឍបន្តមកទៀតកាត់លោកហូសកាត់លោកញឹកបងចៃដល់លោកហូសលោកញឹកបងចៃដឹងមុនក៏សម្លេះទាំងអស់គ្នាអីពួកនេះសាហាវយើងដឹងហើយយើងຕົកឲ្យកែគេថាចោចាសោះសួរគេតកគេចង់ស្លាប់យើងហើយតែសោះសួរមួយវាអីនេះខ្ញុំមិនមែនថាស្មាតោះចាលទ្ធិបជាតតែគេមានច្បាប់ចាឲ្យច្បាស់អញ្ចឹងបងប្អូនតែគិតតកគឺគិតតកណានេះគិតតកគឺគិតតកណាវារៀបកំរងធ្វើរដ្ឋបហាវារៀបកំរងកំតិចវាតាមកំតិចថ្ងៃទី7ហើយលោកអូសុកក៏ដឹងមុនថ្ងៃទី3នេះឲ្យច្បាស់អញ្ចឹងទាំងអស់គ្នាចាចាប់ពីពេលនេះតទៅឈប់ឲ្យគេបោកទៅអ្នកជាប់គេបោកទៅមានតែដាតាមលទ្ធិវិជាតបតៃមានតែបរិវត្តប្រើសិទ្ធិអំណាចខ្លួនឯងទេចាពួកនេះសាហាវណាស់បងប្អូនគេសម្រាប់ខ្មែររហូតគ្មានណាជួយយើងសោះអានិយាយចឹងគ្មានណាជួយយើងទេចាតោះតែយើងចេះជួយខ្លួនឯងយើងមិនចេះជួយខ្លួនឯងអញ្ចឹងទេចាខ្ញុំចង់និយាយថាពីមុនសាវុនបាច់បបាក់បតោដែរបើតើមកពីព្រៃដែរចាវាដូចថាអាលទ្ធិប្រជាតបតៃវានៅថ្មីថ្មីវានៅក្មេងខ្ចីទៀតហ៎ប៉ិនអាណិតនឹងអាមនុស្សស្លាប់តបាត់ទេចាសំណោះត្រាក់ត្រង់នោះចាសប៉ុន្តែបើខ្ញុំបានប្រាប់បងប្អូនហើយលទ្ធិប្រជាតបតៃកាលនោះវានៅក្មេងខ្ចីដែរព្រោះដូចលោកហូសុកដូចអីយ៉ាងចាសគាត់ពិបាកនៅក្នុងការទទួលស្គាល់ការពិតដែរគាត់មិនទាន់មានបទពិសោធន៍ខ្ពស់នៅក្នុងការតស៊ូរបៀបហ្នឹងទេចាសគាត់នៅតែនិយាយទៅរឿងចរចាល្អងគ្នាគាត់ចេះអត់ទាន់យកច្បាប់មកប្រើដល់អញ្ចឹងវាចាញ់មកអាគុំនេះចាសដល់ពេលថ្ងៃខែ7ថ្ងៃទី5 6វាធ្វើរដ្ឋបាលស្លាប់អត់ទាំងអស់គ្នាថ្ងៃហ្នឹងនៃលោកហូសុកហ៎ហុកឡងនេះបាញ់ងាប់ណាហុកឡងនេះបាញ់ណាចៅសម្បត្តិទៀតណា
សត្វដៃស្ដាំដៃខ្លាំងខ្លាំងរបស់វុនសំប៉ិចចាមានរឿងអីគេជួយប្រាប់ផងចាមានរឿងអីជួយអាបើចេះសួរអញ្ចឹងទៅមានតែចេះតែប្រាប់ហើយចាកុំឲ្យទៅមើលអាអ្នកជេរគេវិញឥឡូវខ្ញុំសូមចូលសាច់រឿងយើងបានហើយចាខ្ញុំចង់ប្រាប់បងប្អូនតែមួយចំណុចសិនចាថ្ងៃហ៊ុនសំប៉ិចបានបោះឆ្នោតបងប្អូនក៏ដឹងដែរគេហៅតាយើងបានទទួលលទ្ធិប្រជាធិបតេយ្យ23ដុល្លារបើនិយាយចំគឺយើងហៅនៅក្មេងខ្ចីណាចាអាកាយើងនៅក្មេងខ្ចីនេះយើងដូចយើងនិយាយចឹងទាំងអន្តរជាតិទាំងយើងគេតែងតែឲ្យយើងហ្នឹងគេហៅថាសម្របសម្រួលចារៀនដើរចារៀនឈររៀនអង្គុយចឹងដូចកូនក្មេងចឹងរៀនឈររៀនអង្គុយខ្ញុំចង់បញ្យលកន្លែងហ្នឹងឯងចារៀនដើររៀនចូលពុយប្រុសនិយាយទៅអីមនុស្សក៏ស្លាប់អស់ហើយចាញ់គេអស់ហើយលេងហើយល្បិចល្បងក៏យើងដឹងអស់ហើយយើងចាញ់គេប៉ុន្តែអ្វីដែលយើងខ្ញុំចង់មកនិយាយកន្លែងនេះចាបានន័យថាចំនួនហ្នឹងចាដោយសារតែអន្តរជាតិនិងហ្វុនចំបាច់គាត់គិតថាជាក្មេងរៀនដើររៀនញ៉ាំចារៀនដូចថាវារៀនរៀនប៉ារៀនដូចគេថានិយាយចំក៏ដូច baby វារៀនចឹងចាគាត់គិតថាអញ្ចឹងប៉ុន្តែពួកខ្មាំងវាមិនគិតថាអញ្ចឹងទេចាវាយកអាកាសបានវាស្លាប់ចោលអស់លេងប៉ុន្តែខ្ញុំសួរបងប្អូនអានេះហាក់រៀនទៀតអា93អាបោះឆ្នោត93រហូតដល់ឥឡូវ2019វា26ឆ្នាំរៀនទៀតអាខ្ញុំសួរថាលទ្ធិប្រជាតបតៃរៀនទៀតអា baby អាយុ26ឆ្នាំហៅ baby ដែរអាថ្ងៃនោះ baby ឥឡូវ baby ទៀតអាខ្ញុំចង់បានតត្រង់នឹងឲ្យបងប្អូនមើលនេះបងប្អូនក៏មើលខ្ញុំគាត់បងប្អូនប្រកាសជាចង់ដឹងមួយថាងេកឡើងមានអីអល់ល្អអញបើចាអញខ្ចីចូលមើលនេះចាអ្នកណាចូលមើលខ្ញុំក៏គាត់និយាយចឹងដែរបើគ្មានរបស់ល្អអញអត់ចូលមើលទេគេឡើងអញ្ចឹងបងប្អូនចំណិចមួយដែលខ្ញុំយកមកប្រាប់កុំប្រាប់ថាអានឹង baby ទៀតណាកុំប្រាប់ថាអានឹង baby ទៀតណាកុំថាអានឹងអត់តន់ចេះលទ្ធិវិទ្យាសាស្ត្រតៃកុំប្រាប់យើងថាអានឹងកំពុងរៀនដើរកុំប្រាប់យើងថាកំពុងរៀនលោកដូចតសោះគេថាអីគេតុកវេទនីរបស់ប្រជាជនខ្មែរទាំងអស់យកមកដាក់លើតុកចាគឺថាដោះស្រាយបាន2019អេមើលញ៉ៃមកប្រទេសខ្មែរដោះស្រាយ2019អាប្រហែលខែនេះដាច់នេះគេនិយាយស្រួលម្ល៉េះបងប្អូននិយាយស្រួលម្ល៉េះទោះបីអាមេរិកាំងទោះបីគេហៅថាអីគេកំជូររខួរក្បាលវាក៏មិនធ្វើមិនចាញ់ដែរឲ្យគាត់សប្បាយម្ល៉េះម្ល៉េះអានឹងបោកម៉ែអាសាតម្ដងបោកយើងបងប្អូនហើយអានេះ baby ណាអានេះ baby ទេណាហាអាយុ26ឆ្នាំហើយគេមិនហៅ baby ទេហើយឥឡូវមកធ្វើទៀតណាយកអានបោចាស់មកទៀតណាបងប្អូនក៏ដឹងដែរសខេងគាត់គឺជារដ្ឋមន្ត្រីក្រសួងការមហាផ្ទៃចាគឺកម្មកាន់មកនគរបាលពេញផ្ទៃប្រទេសទាំងអស់គឺក្រសួងមហាផ្ទៃចាទោះបីណេតសវឿនគាត់ធំក៏នៅក្រោមតាសខេងដែរណាអត់ច្បាស់ចឹងទី1ទី2ខ្ញុំសួរបងប្អូនបើនិយាយពីកម្លាំងយើងព្រៀបចាតាសខេងគាត់គ្រប់គ្រងទាំងអស់ប៉ុន្តែកម្លាំងអ្នកដែលបញ្ជាភ្លាមគឺតាណេតសវឿនប៉ុន្តែបើនិយាយចំចានិយាយចំបានន័យថាគ្រាន់តែការកម្រងធ្វើអីក្រៅគឺចេញពីតាសខេងចាពីព្រោះគាត់តាសខេងគឺជាប្រធានចាតាណេតសវឿនគឺជាអគ្គសេនាអធិការនគរបាលជាតិចាតាសខេងគឺជារដ្ឋមន្ត្រីក្រសួងការពារជាតិអញ្ចឹងបានន័យថាឋានៈធំអញ្ចឹងខ្ញុំសួរបងប្អូនមួយម៉ាត់នេះបងប្អូនចង់ដឹងកន្លែងហ្នឹងចង់ដឹងចាតាសខេងរហូតដល់ថ្ងៃនេះសួរកាត់ baby ហ៎សួរតាសខេង baby មែនទេតាសខេងមែន baby ទេតាសខេងមែន baby ទេលទ្ធិប្រជាធិបតេយ្យមែន baby ទេលទ្ធិប្រជាធិបតេយ្យមិនមែនតំងើបដើរទេអ្នកឯង26ឆ្នាំហើយអ្នកឯងមិនក្មេងទៀតទេបើរៀនមហាវិទ្យាល័យចាមិនមែនត្រឹមចប់អាគេថាមហាវិទ្យាល័យទេចាគឺត្រូវចប់ដល់អនុបណ្ឌិតទៀតហ៎ណាស់រៀន4ឆ្នាំមហាវិទ្យាល័យ Bachelor ចាថែម2ឆ្នាំទៀតថែអនុបណ្ឌិត Master អត់មានក្មេងទៀតទេប្រាក់ខែបបហើយប្រាក់ខែអញ្ចឹងប្រពន្ធកូនមកហើយអញ្ចឹងហេតុអីបានចេញថ្ងៃនេះចេញអានឹងថាម៉េចប៉ះតែតាអសរគេងពីព្រោះគេខ្លាចតាអសរគេងក្បត់ដូចឈួតអញ្ចឹងម៉ែអាបោកខ្ញុំសួរបងប្អូនណេតសវឿនខ្លាចសរគេងបោកឥឡូវខ្ញុំសួរបងប្អូនបើនិយាយចេះខ្ញុំអត់ជឿទេហេតុម៉េចខ្ញុំអត់ជឿបើជឿខ្ញុំជឿចេះវិញតាសរគេងអត់ក្បត់ទេអ
อ้ตาซอกเก่งอัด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 ใบไปซอกฮอนไซนี่บ่ท่าตาซอกเก่งใบไปฮอนไซยังมาชื่อเลยปีโปรมาไพ่ประมวยช่ำจ้ะวิวจ้าบ่ซ้ายสำหรับมนุษย์กับจานไงจ้ะปันไตบ่เนตจะเวินกระบักอันนั้นเขียมชื่อปีโปรกำลังไอเมจันซีเพลี่ยมเพลี่ยมเนตจะเวินไอเมนกระบักดานปันไตเนตจะเวินไอกระบักเต้จ้ะบ่ตามสายเกลียวประวัติรบระบาดเนตจะเวินโกดอันนั้นก็กัดโยนไงจ้ะเนตจะเวินกัดโยนให้เธอจีโกนภาษาตาหุ่นเนนเธอจีตะลองเธอจีบองตาหุ่นแสนมีในตาเนตจะเวินนั้นขโมยตาหุ่นแสนเมนี่บ่เนี่ยแค่จากคือในจะเวินถักกระบะจากถักกระบะถักถักบึกกระบะจากปันใต้สู้ถักกระบะไม่กัดบะตาในจะเวินนั่งจะบุยตาสายนั่งให้บะสู้ตาตาสอเข่งกระบะเติมรวยเต้เติมรวยเต้เด็กขย่มยิ่งจังกำลังปัดในละตาในจะเวินกำลังปัดในละตาในจะเวินโอ้ยตาสอเข่งโยไอ้ถักกระบะตาสอเข่งโยไอ้ถักเงือกบะบะตาสอเข่งกวาดปิงประตีประตีบ้านปันใต้กำลังในการปัดประกอบจากคือแน่จะเวินฮะหันตายตาแน่จะเวินจังเธอกับรองไอ้กระด้างอัดเมียนสุดเธอครูนายเต้คือเจ้งปีตาสอเข่งจังร้อนหนักโกมาร้อนเด็กการ้อนสำลักมนุษย์ร้อนหังซ่าร้อนใส่สร้างหลับไอ้ปีเหล่าวาซ่าร้อนจุมาร้อนสำลักมนุษย์ร้อนตั้งอ่ะเจ้งปีสอเข่งฮะอันนั้นอ่ะเจ้งปีสอเข่งปั้นตายแน่จะเวินก็ไอ้กบัดบานไอ้กบัดเด็กกาบัดแน่จะเวินก็ได้จมูกตาใส่โอ้ยอาณาก็บัดอาณาปีเดียวจ้าเจ้ามันก็จำตาเจ้ารุมลีเจ้าไม่เอาเบาเจ้ารุมลีเจ้าไม่เอาเบาไม่เนี่ยโอ้จ้าจ้าตีมวยอันนั้นตีมวยขยมประโยชน์มวยตีตีมวยอันนั้นกว่าตีมวยเจ้ารุมลีเจ้าเบาเก้จ้าขยมปรับระบบสังเครียมมันติดระบบสังเครียมมันติดเปี้ยท่าสังเครียมแกรถประหารจ้ารถประหารไปเสด็จเสด็จสังเครียมไหมจ้าไปบังขี้เนี้ยจ้าบังบ่อดได้ตู้จังปีนกโกบาเรวิกฮะวิอาดาไปยาวดังจังไปปีนาเด้กระซ่วงกาปีจีดกองเต้าเนี่ยคือกองเต้าอันนี้ไปนะอาสอบปลีให้นั่งจ้ะอันนั้นนั่งสาดปลีถึงอ่ะบ้าบองบอลเมื่อสอบปลีถึงอ่ะจ้ะปลีจ้ะปันนี้นั่นนกโกบาจ้ะเปี้ยท่ากองเต้าบันเทอร์รับปะหาบังบองบอลตะเบอร์ประเทศนั้นก็เลยประเทศนั้นเลยแต่รับปะหากองเต้าอันเป็นอันเป็นปลีเต้จะคือกองทัพตะมาน้องจะมีปลีเต้ปลีอัดมีสมัติเปียบจะช่วยรัฐประหารเต้จะอันจังมาชิมปราบบังโอนจะเฮ้ยโยปลีโยจ้ารุมลีจ้าหน้าจืดเลยเว้ยเป็นไอ้บังโอนจะโยจ้ามารุมลีจ้าขมีหน้าจืดเลยบับปุ่มโยแล้วนะเกมโยจะโดยเจกิตะกอตาซานสำหรับปีใบจุ่มนอนระหดจะแต่ละยังถือเว้ยอ้าวมันนั่งไงนี่ชมจังไว้เอาให้มันชมจับน้ำแต่โยกันลึกเอาเยอะเงือบเราเราให้ยังดาวสรูดดำไปกับมาจ้อนกับล้องก็มันได้ตีนจ้ะจังชมส่งมันต่อตีนจ้ะจ้ะบ้านในถ่าขยมกระนั้นจึงเอาปราบบองโอนะจ้ะไปปลุกให้เจี๊ยบแปดสิบปีรอยในการกระบักขยมจ้ะไปปลุกดึกขยมหนีจังปราบบองโอนมันเดือบง่ายโยนะแกได้บอกบองบ่มนองระบักเกเรจังอาโจแวะตีปีอ่ะยิ่งไปจับแวะมวยในสั้นจับเบอร์โบบังโอนในจมูกย่อมเอาไว้เดี๋ยวบังโอนจังนั่งกึ่งไหลนั่งไงจับเบิร์นจักขึ้นไอ้หน้าเกมมาเมื่อเฟซบุ๊กบอกย่อมไหมเมนี่บังโอนจับโอเคสลับตังออกนี้จับเกย์โยบุลิมาปอดเตะตาสอเข่งในกลายในจังดังไงนะเกย์โยบุลิมาปอดเตะตาสอเข่งกินยิ่งจังอ่ะยิ่งมาดังไงจับยิ่งเลือกตาปอดมีนไม่คลี่ปอดมีนไม่คลี่นั่งไงฮอนซันไปเจี๊ยบเบลลี่ปอดแตะตาสอเข่งเอะเอะโมจ้ะบองโปนายปอดมีดใบทะเลใส่ก็มันนี่ชิมปรับมวยติดปอดแจกใบทะเลเลยใบทะเลกระทำก็มันนี่เลยชิมปรับบองโปมวยติดนะใบทะเลกระทำก็มันนี่เลยก็มันนี่สหายนะแจกใบทะเลเลยสไรย์คลังก็มันนี่คลังจึงสไรย์ติดปอดแจกใบทะเลเลยไว้สำหรับเจ้าละจ้ะอาสไรย์อันใดสลับมือเต้เกี่ยนนวดเดี๋ยวไปอันสลับมือเร่เสร็จก็มันนี่ให้ได้มาแบบเจ็บไปทีสลับเจ้าสางานอู้อันนั้นไปสลับเจ้าเรียนใหญ่เต้สาเรียนใหญ่เต้จังบางบอลเจอแล้วนะบางบอลไงก็มาปรับปอนมีใบทะเลชิมชิมชื่อเร่จ้ะก็ใส่โจมันใหญ่ไปจ้ะชิมใส่โจจะแต่ปอนมีใบทะเลปีกมันนี่เนาะจ้ะวิอัดปัดวิอัดปัดเออเราใส่วิอัดปัดจ้ะวิอัดปัดอากุมันนี่ตอนยิงเรากระบาลาบุยนาจ้ะบัตรกุมันนี่เฉินกระบาหนังบัตรวิบใบขี้เบนอากุมันนี่ร้องไงมากระบาล่ะจ้ะขี้เวียนมากระมังเฮ้ยไอ้ใบยังไงเฮ้ยวินาเก่ายุนการกัดหนึ่งจ้ะมามาปรับขยมตา
bay thề liền chàng bảo kê sọt hà nội chàng bảo kê sọt ơ chàng bảo kê sọt nhầm chàng bạc bông ôn trắng năng chàng ớt miên ảnh na bởi chia nửa cô ba bọt tẹt xò khê thì bắn tay viết thơ còn lưu mùi nè bông ôn chung ấm đăng ạ khi nhầm bạc bông ôn á khi nhầm mơ phim nhầm đăng ta còn lưu với chàng ạ với chàng mạch tê bông bông năng xa bạc cửa xô mà hàm tay cứ chia miền sức ẩm nát của lúc cha cực bạch dàng đôi chìa ấy kê đôi chạp chùm rất chà đôi chìa chạp con của mong kê để chênh được cao ta đã cục nâng á xa cái xô máu tay ta chênh tay chạp đồng chà miền con tập ấy ná cái xô máu tay lừa ta là ca là ta là ca chùm xua ta bóng bôn miền khơn cái cắt tôn nâng ta là ca nâng ọt tế căn ta cà đàm ở dưới lực ấy căn ta cà đàm ở dưới lực ấy cái xô máu tay có căn ta cà đàm ở dưới lực ấy tử ta chạp ấy chà bỏ bọt tẹt cái chạp ấy chà nhưng cái xô máu tay chứ cứ cái xô chào chà cứ bộ tiêm khi ông hai bộ tiêm dọ khê nè chà chẳng mà khi ông tha hai ấy bản việc vơ của lư tha bọt tẹt dọ khê thiết bất mẩn men hồn san bọt tẹt dọ khê tê còn lư mùi chà kể thơ ở dân mơ tha dọ khê nè chà miên nẹp xên tít mộc cầm tích quạt nè ở chỗ hà chắc ạ vô nó bị chlát ạ vô nó bị chlát ạ chà về pra là bệnh ở dương mơ tha tại dương nó về lưỡng ngôn trên dương pra dương này trong pra chứ anh cắt dồn cho dương này pra chứ cắt dồn cho thôi sao mà tôi chắc mà riêng chị ra dồn chà ra mà khi ông pra bằng bộ đặc trưng trên Facebook dồn về miên bằng non pra dương tha bọn tích tiết miên cầm mùi tiết mau chẳng bằng anh cà phê sò khen anh mà đang sò khen chết bạch sò khen chết bạch chẳng hôn sai về tục tục pro sò khen chết bạch bài tờ na bài tờ na so khê mình bài tê nè bài nè sờ vườn bài pro nè để thôi ca tụng ngon chênh bị so khê tụng ngon nặng mình chênh bị nè sờ vườn à để ca cái đó ai cái đó sọc rộng tụng ngon chênh bị so khê tụng ngon à so khê còn bật thế mà hay tụm rong căng nghe rịp cho mấy tụng ngon to ta ăn là nhạt bị khăng lơ vô ai thả lơ mờ sân à hay chênh so khê mình cái bọt nè đó cái bọt nè sờ vườn cái bọt mình bán dốn về trong bạc dường tha anh đăng thế anh bắt tẹt sọ khen nấc miền này là mạch miền này tha dường sọ khen bằng chi ai bẩn lý cà pê tẹt con pì pro bằng tinh tiết miền cầm môi tiệt mao anh ơi anh mày này mong muốn bằng bằng mày này anh lấy cất á mong muốn dường chạy kia cất này mà nuôi dường mình nẹt cuộc ba mùi được kia chắc không có mình chạy mong muốn thôi tạm nên chống này pì pro đi cười chỉ ca chu mình ai chu nhưng bởi ai chu đây kia là bạch vì tê na là bạch dôn xua ra đây bôn rồi là bạch dôn á vì pháp dương thà xó khen cầm bông tập hay mình men hôn sắn cầm bông tập chùm rất xó khen tê dôn vì pháp dương thà xó khen cầm bông tập hay bần tích tiết bị bố bà tích khai tưởng môn bà chân cắt đáy cắt chương hôn sắn cắt đáy cắt chương và xuống bà hạp tay á kể chân cắt đáy xong đáy trông bếp kể cắt đáy hồ sốc hay nâng nhật bùn chay anh nâng mình tư rồi ui nâng ấy hồ xì thầy chân á mệt mộp ồn xà nè mộp ồn châu mà sao cái lá gặp mệt đây xà kể chân cắt ẩm nát mùi xua ta cắt mấy cái lấy nà mình cắt bè đường vi bờ mình cắt bè đường vi mệt vi nơi ta tiền chân cắt ta sang cái cắt cho mình kể cắt ta xò khen dôn cái thơ chân hai đứa mà cái thời trong bóng môn chung ngon thì cho sọc sọc mình vuông trong cắt ta so khi ta hôn dài tích tiết mà đi tích tiết chơi nhá xe chát đồng bây kia đăng đại này cũng đăng thì dơ phủ rương đi nhưng thời cao cầm láng nán thời cao kia đăng ở tràn à lấy xong xong này dây mình to tiết á hai đây ban kê cùng tích xâm đạch trong bè kê cùng tích lục hồ sậu kê cùng tích lục chạy xâm bạch đấy kê trong cùng tích nhật bùn chạy tiết đấy hai đây ấy được xong này dây chăng cầm tích cái lại nâng bằng sửa lại trong bè vì ạ mình đại chương mình khá đó còn cầm tích bắp mà nẹ chạy phần này ở cầm tích ở linh nè bà chân cầm tích ta sáng có đôi khi này cầm tích so kì bà môn ta tìa bánh thông nè tìa bánh thông nè khuyên ta sáng còn vô con gật đã tìa bánh ở linh nè con gật đó vì bây nẹ ta cho con tập ở này ha ta sáng lưng à ta sáng lưng à hai nhóm xua bằng bồn ta dám có chua đó còn vô con tự vô con cho ta cho con tập ỏi chẳng mà khi chúng ta bình tây và tây thưa chả cho rõ thằng này nè
ខ្លាំងណាក៏សួរមកតៃមិនកងតាប់ទេកងតាប់បើទៅច្បាំងទៅច្បាំងអានឹងមែនប៉ុន្តែបើកាត់ដៃកាត់ជើងណាអត់មានកាត់ដៃកាត់ជើងកងតាប់ទេចាគឺកាត់ដៃកាត់ជើងក្រសួងមហាផ្ទៃនេះកាត់វាចោលគេកាត់មនុស្សស្មោះត្រង់ចោលអញ្ចឹងបានយល់នឹងឆ្លាតហេតុតែមកបងប្អូនឆ្ងល់ទៀតហេតុតែមកគេឡើងនិយាយចឹងបើកាត់ជានិយាយមុនតបខ្ញុំប្រាប់បងប្អូនថាម៉េចយួនយកទឹកដីខ្មែរវាអត់មានប្រឡេងយើងទេនេះចម្លើយនៅត្រង់នេះហេចូលសាច់នឹងបន្តអូខេបងប្អូនឆ្ងល់ទៀតខ្ញុំប្រាប់បងប្អូនថាយួនអត់ប្រឡេងទេអត់ប្រឡេងទេអញ្ចឹងមកន័យថាហ៊ុនសែនសួយអាប៉ប្រជាជនសួយហើយទៅបីបោះឆ្នោតក៏សួយដែរហើយប្រតិកខ្មែរដែលខ្ញុំប្រាប់ហើយបើសិនជាហ៊ុនសែនមិនព្រមបោះឆ្នោតឡើងវិញណាបើសិនជាហ៊ុនសែនមិនដោះលែងលោកកឹមស្កានៅពេលលោកសំស៊ីមកខ្ញុំប្រាប់ណាយួនណាងាប់ដូចងាប់ដូចបោកចេះអញ្ចឹងប្រជាជនយកនៅខាងសុកយើងងាប់ដូចបោកចេះអញ្ចឹងរាល់ថ្ងៃខ្ញុំប្រាប់បងអូនខ្ញុំបន់ឲ្យតែវាមិនព្រមបោះលែងពេលខ្លះឲ្យលោកសំស៊ីចូលមកអាហ្នឹងយួនងាប់ដូចបោកចេះអញ្ចឹងប្រតិយើងមានផ្លាំង23ដុល្លារខែផ្លាំងបើមានផ្លាំងហើយពេលដល់អន្តរជាតិមកហើយអាហ្នឹងក៏ធ្វើការល្អនេះយួនវាខ្លាចថ្ងៃហ្នឹងយួនអត់ចង់បានថ្ងៃហ្នឹងទេបើមានថ្ងៃហ្នឹងវាងាប់មុនគេប្រជាជនច្បាប់របស់ប្រទេសយើងគេចាប់ដងសាយជ្រើទាំងអស់អញ្ចឹងបងប្អូនយល់ណៃនឹងខ្ញុំខ្ញុំប្រាប់ហើយថាយួនអត់លេងខ្វាយទេយួនប្រកាសចាក់លេងខ្វាយទេនៅក្នុងខ្លះក៏មកជំនៀងយួនទាំងអស់ចាគឺនានីការយួនទាំងអស់គាត់ណាត់ដឹងថាខ្មែរក្រហមអន្តរជាតិឈប់គាំទ្រប្រពដាក់កំទេចចោលចេញអាប៉ាក់មួយមកទៀតហាចេញមកប៉ាក់មកទៀតអានឹងមានអីអេបងប្អូនទីប្រាប់គ្នាហើយណាប្រាប់គ្នាហើយខ្ញុំចង់ប្រាប់បងប្អូនអញ្ចឹងខ្ញុំសួរបបោះបោះឆ្នោតឡើងវិញតសានជាប់ដែរហើយបើតសានអត់ជាប់ការពារយួនបានដែរអាហ្នឹងដែលយើងចង់ដឹងហើយសួរតាយកបលិសធ្វើជាការពារតសាសោះខេងធាតប៉ាត់អាយួនវាចង់ប្រាប់យើងអញ្ចឹងអាយើងមិនត្រូវកាត់នោះផ្សេងសុំមកផ្ទៃណាបើសិនយួនរៀបប៉ែនការហ្នឹងហើយមិនបាច់បើសិនទេចាបើសិនមានរដ្ឋបហាមួយអត់មានរដ្ឋបហាចេញពីក្រសួងមហាផ្ទៃទេអត់មានមិនមានទេចាយើងតាម100មានមួយចាគឺណេតសាវឿនក្បត់ចាហើយណេតសាវឿនណាក្បត់ព្រោះណេតសាវឿនអ្នកកាន់បលិកចំតួកាត់កាន់កម្លាំងនៅលើដៃយើងនៅលើដៃគាត់អញ្ចឹងយល់ហើយណាកាណារដ្ឋបហាគឺកងទ័ពអត់មានក្រសួងមហាផ្ទៃទេចាអត់មានទេចាហើយក្រសួងមហាផ្ទៃតាសោះខេនេះគេយកបលិមកយាមគាត់យួនវាចង់ប្រាប់យើងថាបន្តិចទៀតមានកងកម្លាំងប្រដាប់អាវុធថ្មីមករំដោះកែរំដោះវាយរបបហ៊ុនសែនចោលដល់លេខលោកកឹមស្កាបោះឆ្នោតឡើងវិញកែអ្នកជួយរំដោះយួនទី2ចាមុនយួនទី1ឥឡូវយួនទី2នោះជឿនខ្មែរក្រហមយួនសារខ្មែរទី1ចាអាយួន79យួនជួយខ្មែរទី2ចាតិចទៀតយួនទី3ហើយយួនទី3ចាមែនទេបងប្អូនជួយឆ្លើយជួយគិតគ្នានេះខ្មែរគេថាត្រូវជួយគិតគ្នាចាពីព្រោះអានេះបញ្ញាខ្ញុំដែរចាយើងត្រូវប្រើបញ្ញាទល់គ្នាណានិយាយបានព្រោះចាបែកទលាជាល្បិចកុំនេះតែខ្ញុំក៏ប្រាប់បងប្អូនមួយទៀតចាំចាំមកច្បាស់បងប្អូនត្រូវចាំមកច្បាស់កុំនេះចេះបែកធ្លាយឯងបែកធ្លាយអត់ហៅកុំនេះទេបងប្អូនត្រូវចាំមួយម៉ាត់ហ្នឹងកុំនេះចេះបែកធ្លាយស្រីក៏ចេះបែកធ្លាយដែរចាគ្រាន់ថាកុំនេះដាច់ខាន់មិនអាយបែកធ្លាយបែកធ្លាយអត់ហៅកុំនេះទេគ្រាន់តែប៉ាក់បើថាប៉ាក់ច្រើនអាហ្នឹងតើវាបែកគ្នាមកប៉ាក់អញ្ចឹងអត់មានចេះបែកធ្លាយទេអញ្ចឹងមកអ្នកណាបែកធ្លាយក៏មកប្រាប់ខ្ញុំចាបោកអាឡែគេបែកធ្លាយទេបែកព្រៃក្នុងបែកបាក់អូយបងប្អូនពួកអាកុំនីនេះហេតុអីមកវាចេះបែកបាក់នេះហេតុអីមកពីវិស័យគ្រប់គ្រាន់មកពីគេរើមនុស្សល្ងងទៅធ្វើកុំនីចាបើគេរើអ្នកចាំត្រូវអ្នកល្អអ្នកដូចថាអ្នកអដាំគេត្រាំទៅគ្មានអាចទៅចូលមួយកុំនីទេចាគេចេះអាណិតអាសូរពីព្រោះហេតុអីស៊ីលុយគេស្លាប់មនុស្សណាអាណាចិត្តដាច់អ្នកណាគេចិត្តដាច់ស្លាប់មនុស្សចាស្មាតឲ្យមិនលៀនមិនពាន់លៀនក៏គិតមិនស៊ីផងនេះ UN ណាចំណាយ2000លៀនចា2000លៀនដុល្លារដើម្បីបោះឆ្នោតដើម្បីឲ្យប្រទេសយើងមានអាកាសធាតុវិជាតបតៃរឿងអី UN មិនជួយរឿងអីបាទខ្ញុំថាយួនវាសុកចិត្តដេញប្រជាជនវាចេញពីស្តុកដីវាអញ្ចឹងយួនដាច់ខាត់ត្រូវតែរៀបកម្រងការបោះឆ្នោតឡើងវិញ
โอเคអញ្ចឹងវាចង់ប្រាប់សញ្ញាយើងថាឥឡូវសอខេងមិនតិចទៀតមានគេមកបាញ់គាត់ហើយមានគេមកកំទេចគាត់ហើយចេញសញ្ញាឲ្យមើលឥឡូវនឹងមិនអញ្ចឹងខ្មែរឯងបែកធ្លាហ្នឹងហើយកាត់យល់ហ្មងកាត់យល់ហ្មងដូចរឿងឌីបកប្រែតាមរូបភាពចាកាត់យល់ហ្មងកាត់យល់ហ្មងកាត់ខោទៀតកាត់កោទៀតចាកាត់កោទៀតចាថ្ងៃណាក៏បែកធ្លាថ្ងៃណាក៏បែកធ្លាដែរចាបែកធ្លាចេះបែកធ្លាចុះគ្មានខឿនបានបញ្ចោចទេចាល្បិចដដែលដដែលអាយុនចាធ្វើដូចម្ដេចក៏មិនឈ្នះច្បាប់អន្តរជាតិចាត្រង់ចំណាញ់ហើយដែលខ្ញុំកំពុងនិយាយណាចាយួនណាឲ្យតែដឹងថាអន្តរជាតិច្បាស់ហើយយួនដោផានការហើយយួនអត់មានលាលែងអត់មានគេថាគេហៅថាបំណងរបស់វាចង់យកទឹកដីយើងចាវាអត់បញ្ឈប់ទេចាពីព្រោះលើកនេះវាដូចលើកមុនទេគឺវាស្រោបចោលអស់ហើយអញ្ចឹងយួនអត់មានលាដៃចេញទៅវិញទេវានៅតែគ្នាបជាមួយយើងណាយខ្ញុំចង់ប្រាប់បងប្អូនឲ្យដឹងទៅចារបៀបនេះណាងាយស្រួលណាចាពីព្រោះបហ៊ុនសានឈោឈ្មោះគណៈបកប្រជាជនចាមានន័យថាយ៉ាងម៉េចមានន័យថាហ៊ុនសានអត់ credit អីហ្នឹងចាអញ្ចឹងដើម្បីចង់បាន credit មួយទៀតចាគេត្រូវធ្វើរបៀបសង្គ្រោះអេយើងទៅសង្គ្រោះលទ្ធិវិជាតបតៃអាចយល់វារៀបចំសង្គ្រោះដែរអាណាអន្តរជាតិ79ណាក៏ចង់មកសង្គ្រោះខែអាយុនវាសង្គ្រោះដែរនេះអាសង្គ្រោះតលសង្គ្រោះរាល់ថ្ងៃងាត់នឹងអាសង្គ្រោះយូរណាចាអន្តរជាតិសង្គ្រោះងាប់ឯណាអាយុនសង្គ្រោះងាប់ខ្ញុំចង់ឲ្យបងប្អូនដឹងណាចាអញ្ចឹងយល់ឡៃបងអាយល់ឡៃបើមិនតន់យល់ទេបើយល់វាបបាក់បើយល់ដែរណាមិនមែនស្រួលបើយល់ទេណាអញ្ចឹងខ្ញុំចង់ប្រាប់ថាល្បិចកិច្ចកលយូរនេះកំពុងតែរៀបជើងព្រួឡៃចាបងប្អូនដឹងស្រាប់ហើយអ្នកណាក៏ដឹងដែរចាបើអ្នកដែលធ្វើការប៉ັດប្រកបនៅក្នុងស្រុកខ្មែរចាគេដឹងណាចាក្រសួងមហាផ្ទៃនេះគឺថាចាស់វោសាយចាសម្រាប់មនុស្សក៏ចាស់វោសាដែរចាប្រៃគេថាអ្វីអ្វីលីលលត់ទាំងអស់សិតតាចាខ្មែរអស់ធនធានមនុស្សខ្មែរជក់ម៉ាចាខ្មែរស្រីស្រាលបែងខ្មែរលួចប្លន់ខ្មែរសម្លាប់តាមផ្លូវចាសិតតាក្រសួងមហាផ្ទៃជាអ្នកបង្ការទាំងអស់ចាបើអញ្ចឹងទៅបើគេចង់បើភាសាខ្មែរមួយថាបើចង់ធ្វើរដ្ឋបាលហ៊ុនសែនគេកាត់ដៃកាត់ជើងមុនគេគឺតាសខេងដែរចាបើសិនតែចង់រដ្ឋបាលតាហ៊ុនសែនគឺកັບដៃកាត់ជើងតាសខេងចោលហ្មងចាដាក់អ្នកថ្មីទៅម្ដងចាអាហ្នឹងមិនទៅរួចចាមួយទៀតដូចខ្ញុំនិយាយចឹងយូនវាអត់ទុកតាសានទៀតទេចាពីព្រោះតាសានខេសអុយខ្មែរមិនអាចបង្កើតអភិគមបានទេខ្ញុំជម្រាបមួយទៀតណាខ្មែរមិនអាចមានអភិគមបានទេអញ្ចឹងមានន័យយ៉ាងម៉េចត្រូវតែមានការបោះឆ្នោតឡើងវិញពីព្រោះខ្មែរមិនអាចរៀបអភិគមបានទេផ្ទះមួយអត់តមានប្លង់ផ្ទះខ្ញុំមិនដឹងទេប៉ុន្តែផ្ទះមួយមានសម្បត្តិឆ្នាំត្រឹមត្រូវមានប្លង់អត់មានណាគេមកប្លន់យើងបានទេស្អាតអត់មានអត់មានទេពីព្រោះអ្នកស្រីអ្នកខ្ញុំប្រាប់បងប្អូនណា EBA យុរ៉ុបហ៎បើនិយាយចាំបញ្ជាក់ពីសិទ្ធិមនុស្សអន្តរជាតិនៅក្នុងប្រទេសយើងមែនទេចា GHP អាមេរិកចាបញ្ជាក់ថាប្រទេសយើងមានសិទ្ធិសេរីភាពមានលទ្ធិប្រជាធិបតេយ្យអត់តន់គ្រប់ទេមានមួយទៀតអស្ចារ្យជាងគេគឺអ្នកណាគេអ្នកស្រីរ៉ូណាស្មីតចាអ្នកស្រីរ៉ូណាស្មីតអ្នកស្រីរ៉ូណាស្មីតបានជាអ្នកបញ្ជាក់ថាប្រទេសយើងនេះมันអាចអ្នកណាគេរំលោភសិទ្ធិមនុស្សបានពីព្រោះអ្នកស្រីបានទៅប្រជុំអង្គការសហជីវជាតិណាចានៅទីក្រុងសេណាប្រទេសស្វីសណាគាត់បាននិយាយថាម៉េចឲ្យដោះលែងលោកកឹមសកាបោះឆ្នោតឡើងវិញឲ្យគណៈបកសង្គ្រោះជាតិណាដំណើរការឡើងវិញចាអញ្ចឹងអ្នកស្រីរ៉ូណាស្មីតហ្នឹងគឺជាសិទ្ធិមនុស្សចាយនៅក្នុង UN ណាសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រទេសណាក៏គោរពដែរអញ្ចឹងមកខ្ញុំថា EBA អស់ចាយចាគឺគោរពសិទ្ធិមនុស្ស GSP អស់ចាយប៉ុន្តែនៅអាមួយទៀតអស្ចារ្យជាងគេគឺអ្នកស្រីរ៉ូណាស្មីតអញ្ចឹងបានន័យថាយួនវាត្រូវតែបោះឆ្នោតឡើងវិញបើវាអត់បោះឆ្នោតឡើងវិញទេយួននៅស្រុកខ្មែរវាវិវោហាកាលណាវាអន្តរជាតិគេចូលទៅដល់ស្រុកខ្មែរគេងើបបាត់តាមគ្រប់គ្នាអន្តរជាតិគេចូលមកមើលអានឹងមានន័យយ៉ាងម៉េចយួនវាចង់ងាប់បងប្អូនថាយ៉ាហ៊ុនសានមិនអាចដើរថយក្រោយបានទេព្រោះហ៊ុនសានគាត់បង្យួនបង្ចិនហ្នឹងហើយនឹងមានន័យថាម៉េចមានន័យថាហ៊ុនសែនបង្កើតអភិគមចាបើហ៊ុនសែនគាត់បោះឆ្នោតឡើងវិញហ៊ុនសែនបង្យួនបង្ចិនអញ្ចឹងហ៊ុនសែនបង្កើតអភិគមបង្កើតអភិគមវាមិនខុសច្បាប់វាមិនខុសច្បាប់ពីព្រោះអ្នកស្រីនោះណាស់វាបាននិយាយហើយការបោះឆ្នោតនេះមិនមានគេថាមិនមានគណៈបកប្រឆាំងចូលរួមតាំងពីប្រទេសណាក៏គេនិយាយចឹងជប៉ុនក៏គេនិយាយចឹងអញ្ចឹងហ៊ុនសែនមិនខ្លាចទៅអភិគមបើប្រទេសយើងអាចអភិគមបានទេអត់អត់ពីប្រទេសយើងបានសាងសន្តិសញ្ញា23តុល្លារហើយ
มันมีนจนนะบกุลนะไอ้บังการอับไปกุมเต้ปั้นตายมวยเตียนซึ่งมันจมหนักไปใส่มวยเตียนให้ได้มันฮอนซานหนึ่งชุนฉับดาถอยกาวแต่มันติดเตียนเต้ดาวซาลูกซอมสิดักมากรอบมวยเปิงมองซอมไอ้หนึ่งซาลูกซอมสิดักมากรอบปองกระทำไอ้เต้ปูมีนอ่ะมันดันฮอนซานเนาะก็ดาวยังไงตาลูกสามสีนั่งมาเตยสกไนเต้ลูกสามสีมาเตยสกไนเต้จ้ะบันดังแค่ยิ่งขบมงจังดาวลูกสามสีดักมาเบย์มวยเตยก็ทำไม่ได้กวาดหนึ่งแหลกบังชีวิตจ้องกล้าวปมบุญวิชกาดับไปดาวลัทธิประจิตับไตให้กวาดหนึ่งยี่นั่งมันไม่หนึ่งยี่นึกตรมแต่ไฟสมองเยอะนะจ้ะกวาดหนึ่งยี่เตยประเทศจีนได้เชี่ยสมาชิกอันรักสเพียไอพียูให้กดปราบติดก็ตากดกำปองแต่ดาวตะคุบประเทศปราบประเทศต่างอ่อนองได้มีนกิจสัญญาเชียร์ฮัตตุเล็กเคยมาไพ่ใบตัวลาจมูกเยอะนะและที่พิจิตรตั้งใจเอาพวกประเทศต่างโน่จะกู้มีในตะกุรบกะรในจะกิจจะกิจสัญญาระบกลุ่นไอ้มีนดำไล่ลาวิงนั่งไทยก็กรบสิงคโปร์ก็กรบมาเลย์ก็กรบจะมีในทั้งประเทศนะก็ได้เอาเชียร์แกตาฮัตตุเล็กเคยเชียร์ซอกใส่ในฮัตตุเล็กกามาไพ่ใบตัวลาจังลูกซ้อมซิก็มาในยีติดก็ถ้ากดมอกตามไทยเนี่ยกดเหม็นเธอจะลาจอในไทยกดมอกตามไทยน้ำกามกอขมายจากกามกอขมายนึกมาตามกดนึกความโตกดนึกมอกปีเลียนเนี่ยนั่นจะเหม็นตะปอนนังไทยเต้ไทยเธอกรบไปโปรไทยกดบ้านเชียบเตะหัดทะเลเคยสะใสในขนมอาเซียนไทยมันอาจับลูกซ้อมซิบานเต้ไปโปรไทยก็เชียร์สมาชิกอาเซียนได้ไทยเตยตะกรบปูหลบซ้ำมาซีกรบประเทศตังอ้อแกท้าอย่างไม่กดเกิดเชี่ยกับกันนักปะแต่ช่างดอกทอมมอยในครั้งประเทศกัมพูชาประเทศนั้นก็ตะตัวสกอนกรันไตเนสไรโรนัสวินนี่เย่ตามมาดนะไทยยังงอบบัตนะไทยงอบอ่ะจังมันท่ามวยร้อยเพร้อยฮอนเซนกดคลายอันนั้นไงก็คลายหลบซ้ำมาซีด่าคอกับกบประเทศก็คลายหลบซ้ำซีเย่อาเปียซ้ำมาบัตหนึ่งจังช่วยยวนยกได้ขมายตัวเองจ้ะมะยวนเวียมันโปร่งเจียประเทศกัมพูชาเวียมีนมาจะตายเวียสกัดสำลับโปรดขมายโปรดยวนได้เนื้อสกมายดำใบมันล็อกอันระจิตฮะสมัยขมายกระห้องก็มีนยวนจันสลับได้ในอะไรนี้อะไรนี้อาจันก็เวียดปอดมีนจังนะอาจันนะจ้ะยวนนี่เวียปึกปอลปึกปูดนะเวียปูดสาซาเวียวนนี่เวียไอ้ปุ๋ยไอ้เกศสาจูซาจีดเลยจ้ะในยี่บ้านเราจังมาขย่มจังปราบบังโอนไอ้จ้ามานะโอ้จ้ามาแต่มาลองทายโยนนางฮอนซานกอดอดทำมาได้ดึกช่วงนี้จังกันนะกันนะกอดทอสังเกตมาแกกอดจังชนะได้แกจำเออเยอะบ่ลูกสองสิอัดเตาเต้โยนไปเล็บสู้เวมันตะเถอะไอ้เด้มันเล็บโยเล็บโยน่ะมะเนาะเวมีในพะบ้าบอมบอลกันมา EBA บัดปักเวียดคอลจ้ะ GSP บัดปักเวียดคอลเนาะตําวอเช็คมาลีนกะล่ะ700ลีนนะเวอัดโยเวเตอร์โยไปเช็คมาลีนกะล่ะได้เลยได้เลยไปพบโลกนี่ខ្ញុំសួរបងប្អូនមក700ลีนអត់យកទៅយកមកលីនកะล่ะផ្លើសុតហើយមុនបានមកលីនកะล่ะពីគេទៅទិញយកណាចំបាក់អាកញ្ចាស់កញ្ចាស់អត់បានចេះតិចលីនទៅយក business ខ្លួនអញទាំងមានអីយកតើគេអានហើយល្ងងខ្លៅមិនល្ងងទេគេចង់ស៊ីទឹកដីយើងអញ្ចឹងមកខ្ញុំថាចំណឹកខ្សោយរបស់យូនគឺខ្លាច់លោកសំនឹងស៊ីឲ្យទៅលោកសំស៊ីប្រកាសថាមកហើយបងប្អូនខ្ញុំនិយាយមួយទៀតជាតិជាតិខ្មែរពេញទូទាំងនគរព្រះរាជាណាចក្រកម្ពុជាងើបមិនមែនងើបភាសាគេឡើងទេខ្ញុំប្រកាសក្នុង Facebook និយាយឲ្យអស់ទៅនឹងឆប់បោកខ្មែរណាណានេះនិយាយឆប់បោកខ្ញុំចិត្តត្រង់ទៅត្រង់មកមែនទេបងប្អូននិយាយអស់ហើយឆប់បោកខ្មែរនិយាយត្រង់ណាម្ដងជើងជិតខ្មែរនៅស្រុកខ្មែរចាប់លោកកឹមសកាដាក់គុកមែនទេនៅលោកសំស៊ីមួយខ្ញុំប្រាប់វត្តមានលោកសំស៊ីធ្វើឲ្យខ្មែរងើបអាខ្ញុំមកនិយាយនៅខាងក្រៅកម្មវិធីក្បាលមានលោកសំស៊ីតែគេមកឡើងហូកន្លែងអីគួយមិនបានអាមានលោកសំស៊ីបើមានតំណែងនេះមិនសូវមកទេនិយាយអស់ហើយអញ្ចឹងមកនេះថាស្រុកខ្មែរចាំងើប្រងៃលោកសំស៊ីត
tao lục xong mà chi mau chụp xong cái ngơ tỏ ấn xong men men cái lang tao cái ngơ bê bàn tay dương chỉ chân chân quay thở chui khía thở chui khía ta men cái ngơ để sang cái lang tay bàn tay cái lang miền sắt ao cái ngơ đai cứ cái lang phải chul benefit ở bằng bộ phải chul thằng ngơ tao về chuyện này chơi về chuyện này chơi về chuyện này chơi này về chuyện này đai về mấy thằng chuyện này nhỉ bàn tay vì mình ai prep prep nâng lộ bàn tay thế mà tao lưu lục xong xí á chu tập chu đầy chim xô dần lục xong xí tinh ban sật top và nã bầy nẹt cỡ nẹt cần đá nẹt mìn bỏ cái nhóm này cho thế mà nè cá nó lục xong xí này cho thế mà đó phun giấm bay đó chim tàng mìn chim bò chân nào lại phun giấm bay tiệt đó chim tàng mìn chim bò chân nào phun giấm bay chim mìn cá bò chân nào tiệt đó nẹt nà cái cơ sở lạnh đai nhóm bạc bao lục xong xí á chà rôm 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 nẹt miên sờ lạnh lục xòm xì na mai chật than cả đà sờ lạnh lục xòm xì na nẹt cro với sờ lạnh lục xòm xì na cro bằng riên ôi sờ lạnh lục xòm xì na chà mình thấy chỉ cao sờ lạnh lục xòm xì na chà có thời bạc khai cổ cá nó bạc khai tế mà nó chà có thời bạc khai cổ chà lục xòm nó xây chui cái mai cha nó chà ăn ăn miên bốc cả lối tiền đó là pê cơn có trầm trâu chẳng tới về đánh cái đó cái lốc cái cha sầm lạnh trong bè là nên phun bách ở đánh lục xòm xì chân bị bạc ở là linh này cá nó có căn cửa xuống mà à nó cửa xuống à hệ răng và thâu dạ cứ cửa xuống hệ răng và thâu nhưng mà khi ông trong bạc thà dốn việc lại bẩm pháp sầm đây lục xăm xì mà mặt khoanh mà mắt đi lục xăm xì ta trong cào quật nửa lẹt bằng chỉ vật quật ta quật sacrifice trong khối quật sacrifice vì sao ông lấy quật lẹt bằng chỉ vật đảm bảy đa là thì bị chia tam tài nhưng khi ông xuống mình chết đó chân chết khai tướng à lúc xong đằng xí cứ chia về rạp bà rạc khmai đầm bấy đa là xoay rộng là tiếp chia tạm tay xa nâng à tư dì ở chứ bà thật bọn này dì bàn ồ nhóm giờ lạnh bọn xa à lâu dân dì chô xa bụi xa chua chết ồ bụi xa chua chết ồ bụi xa chua chết ồ bà ôn xong ai ôn ra chết chua bái cà ta đọc cà mà co phòng nè cảm mà co để chuyện này để vết tình yêu chung cái rồi thằng ấy chả rồi thằng ấy to số anh đã cảm co mẹ anh đã thôi cả vết tình yêu trong gặp mục sạch ai mình lùi tiệt chả anh lấy cho sạch đừng mùi tiệt à chả chôm chui xe mình to anh lấy chôm chôm đo pe na hôn sán luôn tì lù tiệt đồng hôn sán lù tiệt anh lấy cho sẵn chả chắc mặc chôm chong gì bà bông ôn ta hôn sán con cặp bông steep trong lục xăm gì từ bố á bê lục xăm gì cầm rập tha bấm bông thì ca có thưởng từ chả miên nhạc lá có tha chệ bà dương thử từ trắng hạt ấy bàn dương bạc kề môn nàng nghe à mùi nè mầm thầu từ hiên có họ ở xăm tích chả tiền có họ ở xăm tích từ chả bầm che có họ tới từ hiên là xăm tích từ dương to su tam là thị bị gì tập tay miên này ta ổng nát bộ rót chả ổng nát bộ rót cứ kê tới tập bạc ở cái đằng bầm bạc kề đằng u ta từ dương nào mà căng dương trong tập bát tập cam dương mà đặc biệt môn dạ bảo kiểm toàn ai mau bóng mẹ này hiện tới nè mong môn thở đặc biệt môn là thi bị chia tập tay tập bát cam môn chăng dạ anh ăn đặc biệt cho bắp cải rót bả ha nè à vay vô nè anh rót bả ha nè ngay anh ní vậy dạ bầm chẹp bao tê tự tự hiện bao bờ đong tê tự dạ thay với lục xong gì bát cam ngày môn à bát cam ngày môn này cái là thi bị chia tập tay chà à đã bọc vô à nó gạt bả ha nè ngay à bọc chúng cái nào của à bọc bây giờ luôn nữa chơi to và chơi một lực chung vì chà chẳng chung chẳng bà bằng bồn chẳng lúc xa mà xí gặp bà ca mà phải bây tụi âm bà bồn với chứ cả nắng cứ chẳng chùm biệt thà chân chết khai tưởng ở đây nơi sọc mai con mần mất mần co tê quát thơ tài ngợp tụi tuôn lúc xa mà xí mua là hẹt ấy chà đôi bằng bồn đang xa bày lúc xa mà xí tiện ban sửa tọa bản hạ bày nẹ cro nẹ cắn đá nâng nẹ miền dạ đội nẹ nẹ cắn đá đội chỉ nẹ một tray đi scar sẽ như thế chăng hai nẹ cắn đá nẹ rosi thầm đá chứ dạ nẹ cắn đá dạ nẹ rosi thầm thầm dạ cái hai nẹ miền dạ và nặng khăn cao cứ cầm co cầm sợi co dạ cầm co đồng chắc cầm co sầm năng chăng lắm bông bồn dạ chăng lục xăm xí nâng cứ quạt tẹt bàn bảy đô à và nặng bảy nâng chăng loạt thế này đi ôi từ lưu chua lục xăm xí từ lắm mà sọc mai nẹ na còn ngơ đây dạ cô bằng riêng con ngợp con sao con ngợp màu chia lại con ngợp sao mình phải đi xa con ngợp cam co con ngợp cà sĩ co con ngợp thẳng ngợp toạc xích mòn sao bị bro hai đây mang kỳ ngợp lộc xăm đằng xí quạt nóm là thịt bị kia tập tay lộc xăm đằng xí quạt nóm sứt mà nụ lộc xăm đằng xí quạt nóm bởi nịch chứ cam sao mẹ đôi ta so khen con ta so khen thầy ấy
គាត់ថាលោកសំស៊ីនាំសង្គ្រាមមកហាលោកសំស៊ីហ្នឹងមិនមែននាំលទ្ធិប្រជាតបតៃទេគឺនាំសង្គ្រាមណែបើសិនជាលោកសំស៊ីនាំសង្គ្រាមមកមិនមែនសតបវណ្ណៈ3ស្រឡាញ់លោកសំស៊ីទេណែវណ្ណៈ3របស់ខ្មែរណាចាបានន័យថា16លានអ្នកងើបតែងអស់ហ្នឹងអញ្ចឹងខ្ញុំសូមចូលសេចក្តីបន្ថែមទៀតចុះចាដើរអញ្ចឹងហើយបានយួនផៃហេហេអីបានយួនផៃបងប្អូនសួរគេឡើងទៀតពីព្រោះលុយដែលដាក់នៅក្នុងលុយយូលុយខ្មែរហ្នឹងកម្ពុជាវៀតណាមស្ទប់យួន25ខេត្តក្រុងប្រជាជនយួនពេញស្រុកខ្មែរកោះត្រល់ជារបស់វាបង្កព្រំដែនរំកិលចូលដែនសមុទ្រវាយោអញ្ចឹងសួរថាវាចង់បាត់បង់ទេសួរថាវាចង់បាត់បង់ទេបើសិនជាលោកសំស៊ីច្បាស់មកវាមិនព្រមដាក់ទៅក្រៅវាត្រូវបាត់បង់ទាំងអស់វាត្រូវបាត់បង់ទាំងអស់នេះគឺក្តីដោះស្រាយរបស់អន្តរជាតិពីព្រោះអំណាចពលរដ្ឋខ្មែរងើបមិនមែនងើបធម្មតាទេចាងើបហើយយើងមានច្បាប់23ដុល្លារអញ្ចឹងអ្នក23ដុល្លារទាំងអស់ត្រូវតែមកត្រូវតែមកទេប្រុសអញ្ចឹងមិនបងប្អូនមួយចំនួនខ្ញុំចង់ប្រាប់ថាអ្នកខ្លះគេថាថៃបើកច្រកឲ្យចាំមិននិយាយអត់ស្ដាប់លោកសំស៊ីទេអត់ស្ដាប់លោកសំស៊ីទេចាលោកសំរងស៊ីមិនមែនអ្នកតោះទេប៉ុន្តែណាក៏គេមិនដែលថាលោកសំនេះស៊ីអ្នកតោះដែរថៃក៏មិនហ៊ានដែរពីព្រោះហេតុអីថៃគេវារស់ដោយសារគេដែរហ៊ានតែតែចាប់លោកសំស៊ីអានោះងប់ដូចសម្ោចសម្ោចគេថាសម្ោចឡើងឯគេចាអាសម្ោចវាអត់មានទឹកងប់អានោះងប់ហ្មងហាងៀតហ្មងថៃខ្ញុំប្រាប់បងប្អូនមីនេះអូអានោះខ្លាច់ងប់ជាងគេហ្មងនេះថៃគិតគូររឿង business វាជាងគេថៃគិតគូររឿងអនាគតអញ្ចឹងរឿងអីតាថៃទៅចាប់លោកសំស៊ីអត់មានទេចាមកមាត់លោកសំស៊ីថៃហ៊ានចាប់ថៃខ្ចប់ថៃខ្ចប់នៅក្នុងដៃអន្តរជាតិប៉ុន្តែណាក្រោយឲ្យទៅចាប់លោកសំស៊ីខ្ចប់ដៃអន្តរជាតិខ្ញុំខ្លាចតែប្រទេសនោះវាក្រចាដូចជាឡាវផនយួនប៉ុន្តែប្រទេសធំៗដូចជាសង្ហបរិយដូចជាថៃយើងនិយាយថៃព្រោះមកជាដែនថៃជាងគេប្រទេសថៃប្រទេសអ្នកមានវាមិនសុខចិត្តទៅក្រទេណាអ្នកមានគឺអញ្ចឹងវាឡើងមានហើយវាទៅក្រទេវាខុសគ្នាត្រង់ហ្នឹងហើយតសានបងប្អូនសួរតាចាតសានមានសុខចិត្តក្របងប្អូនណាចាខ្ញុំសង្ស័យតសានហោះទៅហោះមកចូលស្រុកវិញដឹងចាសង្ស័យអាយុនទៅប្រកាសខែកាថ្មីចាមានអាកងទៅមួយទៀតមករំដោះទៅវាយតសោះគេណាខ្ចប់ទៅចាវាយគ្រប់គ្នាខ្ចប់ទៅអូគេថាអ្នកសង្គ្រោះហ្មងតែក៏គេដើរតាមលទ្ធិវិជាតតៃបោះឆ្នោតឡើងវិញក្រានប្រាប់តាអានោះក៏របស់យូនដែរអានោះក៏របស់យូនដែរតែក៏អត់តនិយាយច្រើនខ្លះនោះចាពីព្រោះយូនអត់ព្រមសុខចិត្តទេចាបងប្អូនក៏ចាំប៉ុណ្ណឹងហើយ7មករាជាមេរៀនណាបងគេធ្វើដូច7មករាលើនេះចាគេធ្វើខុសគ្នាបន្តិចចាគេតែខុសបន្តិចនេះគេវាស្ដៀងតែគ្នាហ្នឹងគាត់ណចាំប៉ុណ្្នឹងតាយូនហើយមកខ្ញុំបងប្អូនថាអាគេឡើងមកអាយនិយាយចឹងចាមិញអត់ចង់ឲ្យអាពួកនោះមកវាយចឹងអត់ឲ្យវាដួលលឿនហ៎បងប្អូនតែមកវាយយើងងាប់វាយវាយើងងាប់ហើយតែបានយើងងាប់បងប្អូនថាបើមិនវាយវាចឹងយើងថ្ងៃណាបានរស់បងប្អូនណាលទ្ធិប្រជាធិបតេយ្យកុម្មុយនីអត់អាចរស់បានទេបងប្អូនត្រូវចាំលទ្ធិប្រជាធិបតេយ្យកុម្មុយនីអត់អាចរស់បានទេអញ្ចឹងបើដូចខ្ញុំនិយាយចឹងយើងខ្ញុំប្រាប់ខ្ញុំចង់ប្រាប់បងប្អូនតែមួយម៉ាត់ទេតស៊ូលើកនេះត្រូវចាំណាទោះបីស្លាប់រស់យ៉ាងម៉េចក៏ដោយទោះបីគិតយ៉ាងអីក៏ដោយបងប្អូនគិតតែមួយគត់ទេទៀមទាលទ្ធិប្រជាធិបតេយ្យយកច្បាប់លទ្ធិប្រជាធិបតេយ្យឯងຕ້ອງខ្លះអ្នកណាគេវាយសអខេងឯងຕ້ອງខ្លះអាណាគេវាយអាណាអត់ខ្វល់ទេខ្វល់តែមកយ៉ាប់ទេគឺលទ្ធិប្រជាធិបតេយ្យបើយើងមិនជោគលទ្ធិប្រជាធិបតេយ្យដោយអំណាចពលរដ្ឋទេយើងចាញ់គេទៀតយើងរលីទឹកដីនេះអាមុនរលីទៅអស់បន្តិចអានេះរលីអស់មែនទេដាក់ចុងក្រោយអស់លីងអស់លីងអស់នេះអាចុងក្រោយអាចុងក្រោយវាស៊ីដាច់ត្រង់អា79វាស៊ីបានពាក់កណ្ដាលចាដល់ឥឡូវហ៊ុនសែនកាន់កាប់វាស៊ីជិតជាងពាក់កណ្ដាលទៀតចាឥឡូវចុងក្រោយវាស៊ីដាច់អស់ស្ដាច់ប៉ិនហ្មងដាច់ប៉ិនហ្មងអាចុងក្រោយដាច់ប៉ិនហ្មងរំដាស់ហាស្ដាច់នឹងស្ដាច់ដាច់នឹងអារំដាស់ចាអាចជួយរំដោះអារំដោះ7មករាដាច់ល្មមហើយចាអារំដោះ2019អានោះដាច់ប៉ិតមកយូនស៊ីដាច់ប៉ិតមកហេតុអីមកខ្ញុំនិយាយចឹងចាប់ថ្ងៃតទៅអារម្មណ៍របស់យើងពេលណាយើងទៅកាពីទឹកដីយើងត្រូវមូលអីយើងកុំខ្លាចពួកវាកុំខ្វល់អាណាគេអាណាងប់អាណារស់អាណាប្រកាច់អាណាប្រកន់ឃើញទៅជារឿងរបស់ឯងរឿងរបស់យើងគឺគិតតែមួយគាត់ទេអំណាចពលរដ្ឋងើប9វិជ្ជាគឺទៀមទាលទ្ធិប្រជាតបតៃប៉ិតប្រកាសអំណាចពលរដ្ឋងើប9វិជ្ជាបោះឆ្នោតឡើងវិញ
អំណាចបរិទ្ធងឹបហើយប្រទេសទាំងអស់មកដោះស្រាយយើងវិញដោះស្រាយយើងវិញទាំងអស់យើងដឹងតែមួយបងបានហើយយួនវាកំពុងបង្វែរដានយើងយួនកំពុងតែរៀបចំច្រើនណាស់មិនមែនឲ្យខ្ញុំច្រាក់មួយមុំមួយទៀតណាកុំខ្វល់រឿងបែកធ្លីកុំខ្វល់សោះអាណាបែកអាណាធ្លីអាណាបែកអាណាធ្លីជារឿងរបស់យួនខ្ញុំដាក់ចំណងជើងងួយបែកធ្លីគឺយួនចាគេហៅថាយួនបែកធ្លីនេះថ្ងៃស្អែកនេះរកដាក់ចំណងជើងមួយដើម្បីកុំឲ្យច្បាស់យួនមកក្រៅឯណាសອບខ្ញុំហ่าយួនអាយួនកើចុះវាសອບខ្ញុំសອບមិញក៏សួរមកទៅមកវាយខ្ញុំមែនតើនិយាយត្រូវម្នាក់សុភៈអង្គរគេដាក់ខ្ចងកប់ក្នុងដីច្រើនណាមិនទាន់ងើបទេចាមិនទាន់បញ្ញាមួយមានចិននិងយួនមួយមានប្រជាធិបតេយ្យតើយើងចង់យកមួយណាអាចិនយួនដូចខ្ញុំនិយាយចឹងចាប្រជាជនខ្មែរដូចខ្ញុំនិយាយម្ដងទៀតចារឿងនេះចិននិងយួនបើធិបតេយ្យគេគ្រាន់ក្រោបទេកុហកយើងឯងធិបតេយ្យកម្ពុជាវៀតណាមឯហ្នឹងចាលុយមកកម្ពុជាវៀតណាមហើយចាអាតបកម្ពុជាវៀតណាមហើយចាបើនិយាយចំវាជាចាស់របស់គេបាត់អស់ហើយហ្នឹងចាយើងនៅតែថ្ងៃរំដោះមកវិញឯងចាយើងបាទហេតុអីបានយើងរំដោះមកវិញយើងថារំដោះយ៉ាងម៉េចចាយើងអញ្ចឹងបានយូរនៅឆ្លាតវារៀបដូចកងទ័ពអញ្ចេះវារៀបដូចរដ្ឋបហាចុះវារៀបរដ្ឋបងមើលគិតមើលសម័យហ៊ុនសំពេចចាវាអីគេវាឡាំប៉ាចង់ធ្វើនាយករដ្ឋមន្ត្រីទី2បើហ៊ុនសែនត្រឹមត្រូវអត់ធ្វើទេនាយករដ្ឋមន្ត្រីទី2ហ៎ចាគាត់ចាញ់ឆ្នាំតែប្រហែលចន្លោះកៅអីណាគាត់មានចាញ់ច្រើនណាបើនិយាយចំដូចចាញ់10កៅអីជាងណាអត់ចាញ់ច្រើនទេចាគាត់ធ្វើល្អទៅគាត់អាចបានឡើងឆ្នាំមកវិញប៉ុន្តែយល់នៅចង់អីគេចាវាចង់ក្រោបក្រាប់ប្រទេសខ្មែរទាំងមូលចាវាចង់កាត់កោះត្រកត់អីវៃទាំងអស់ចង់បញ្ជូនជនជាតិយួនចូលស្រុកខ្មែរអញ្ចឹងវាមិនចង់បានអាឆ្នោតនឹងទេចាវាចង់ក្រោបក្រាប់ប្រទេសខ្មែរទាំងអស់អញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងចាយល់វាចង់ស៊ីខ្មែរវាមិនមែនត្រឹមតែអភិគមទេអញ្ចឹងការចំណន់សម្ដេចក្រុងព្រះវារំលាយទី1គឺចាសម្ដេចព្រះអង្គម្ចាស់សេរីវុឌ្ឍទី2បើកាត់ដៃកាត់ជើងហ៊ុនសំពេចចាគឺសម្រាប់លោកហូសុកលោកចៅសម្បត្តិនៅបន្តទៀតអញ្ចឹងបាទខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងថាចាប់ពីពេលនេះតទៅយើងបញ្ចប់ទៅអាការទៅស្ដាប់ពួកអាគមនេះថាបែកធ្លាយខ្ញុំដាក់ឈ្មោះថាបែកធ្លាយយួនគេថាគណៈបព្វជិជនក៏មានមនុស្សល្អប្រកបប៉ុន្តែគាត់មិនអាចធ្វើរដ្ឋបហាបានទេខ្ញុំនិយាយអស់ទៅគណៈបព្វជិជនណាខ្ញុំជំរាបអស់ទៅមិនអាចធ្វើរដ្ឋបហាបានទេបងប្អូនចាំមើលនេះខ្ញុំនិយាយទៅបើរដ្ឋបហាមិនមែនគណៈបព្វជិជនទេគឺរបស់យួនអានឹងបងយើងចេះនិយាយចឹងបងយើងឆ្លាតមែនទេបងប្អូនគណៈបព្វជិជនមិនអាចធ្វើរដ្ឋបហាបានទេចាដឹកបារដ្ឋបហាគឺយួនអត់ចង់និយាយថាខ្មែរមិនអាចធ្វើរដ្ឋបហាបានទេបើគាត់ពិតជាស្នាជាតិមែន9មិថុនាថ្ងៃនឹងថ្ងៃអំណាចពលរដ្ឋខ្មែរអស់ចាគ្មានអ្នកណាគេប៉ះគាត់បានទេ9មិថុនាកងទ័ពដែលនៅក្នុងកងទ័ពរបស់គណៈបព្វជិជនរត់មកចោះចោទាំងអស់ខាងថាស្វាគមន៍ចាការពារបរដ្ឋអានឹងមិនទៅរួចពីព្រោះមនុស្សជាង10លានអ្នកងើបមនុស្សជាង10លានហ្នឹងការពារគាត់បើមុនហ្នឹងអត់មានអារដ្ឋហាបានទេវាអត់មានបើមានល្បិចយួននេះយើងរាល់ថ្ងៃកំពុងច្បាំងមួយនៅណាមិនមែនលទ្ធិប្រជាធិបតេយ្យទេនេះកាន់តែជាតម្រងនៅអន្តរជាតិទេគឺសត្រូវរបស់យើងយកទឹកដីណាសត្រូវកំពុងយកទឹកដីភ្នាក់ខ្លួនឡើងនេះមិនមែនជារឿងលទ្ធិប្រជាធិបតេយ្យទេគឺជារឿងកិលេសទឹកដីចាឲ្យច្បាស់ចឹងអាពីអ្នកនឹងដូចគ្នានិយាយត្រូវអញ្ចឹងគណៈបព្វប្រជាជនកំសង្ឃឹមថាអ្នកណាធ្វើរដ្ឋាភិបាលនោះអត់មានទេបើមានរដ្ឋាភិបាលបានន័យថាអានឹងជារបស់យួនទេខ្ញុំមិនប្រាប់បងប្អូនហើយពីព្រោះគណៈបព្វសង្ឃឹមគេថានៅប្រទេសថៃថៃកងទ័ពថៃរបស់ថៃមិនមែនយួនទេមិនមែនចិនទេអញ្ចឹងគេអាចធ្វើរដ្ឋាភិបាលប៉ុន្តែគណៈបព្វប្រជាជនមិនមែនខ្មែរទេគឺយួនគ្រប់គ្រងតើអ្នកណាគេងើបប្រាប់ថាបាន
อุ้ยนังไงบองป่าวน่ะมันเส้นจีกันนักป่าปิชชนอัดมีนยูนเอาไปกล้าวอัดมีนเจนเอาไปกล้าวอันนั้นมีเนี่ยเธอรับปะปกติไม่ใช่ไหมมีเมตาเธอรับปะฮะปันตายยูนกับกล้องอัดมีนเตอัดมีนเตอัดมีนเตไปปลุกแล้วอายุหลังจ่าไอ้จ่าอายุหลังจ่าไอ้ที่นั่งบอกรับปะยูนายนั่งอายุจ่าไอ้เตอมันรู้จะมาขยำปราบบังโอ๊ตไปก็มันคำเอาไว้ได้คณะปราบชิจนเงือบปั๊มบุญวิชกาตีปั๊มบุญวิชกาตีคณะปราบชิจนเงือบเนาะเมื่อได้ปั๊มบุญวิชกาคณะปราบชิจนเงือบปั้นไตยูนแบบพร้อมเธอจังเลยเอาได้หลอกซ้ำสิจับตาปั๊มบุญวิชกาแต่ลำแต่สักไม้บังโอ๊ตทำไมก่อนยีได้สักไม้ก่อนยีแน่นะก่อนยีได้ปั้นไตนึกลงใบเดิมนึกลงใบเดิมเอาหลอกซ้ำสิมาเงือบเอาหลอกซ้ำไม่มาเงือบครบเครียดยีจังคณะปาบยืนก็ดังเลยจะมาก็เจ็ดตบสกัดตบบ้านปันใต้ยมสู้ท่าในขนมริจีนาจักรกัมพูชียวนดังออเตอเต้บ่ยวนดังอ่ะตาแสนปอกช้างรอดตั้งไงวินลอยรอดตั้งไงก็บ่ยวนระบาดวีนังปันใต้ยวนอัดตอนจานจึงขมายเต้จังไม่ได้ยังไงลูกสามสีมาเจาะนากระบาลได้อันเนี้ยได้ทราบไอ้ได้ทราบไปยืนจึงขมายถึงอ่ะกดคลักบัดบังตักได้นี่ต่อสู้รัฐไงบัดบังตักได้มันไม่หลักที่จะตัดไปบัดบังตักได้จังมันในท่าอัดมีรถป่าเลยมองว่าจำบ่บ่ารถป่าคือระบายยูนี่เอาใช่ไหมจังกองเตือนต่างอ่ะถือดังปั้นได้มาบังบอลยี่จังจังมาเมียนางเงือไปกัดจีเมียนมันเมียนางมัดอยู่ในน้ำไปสลักโคลนเรียนในคลองไก่ประมวลวิชกาบ่ายูนตกได้ยังไงประมวลวิชกายูนงานต่ออ่ะสีได้ยังกอดบานสีก็ยังกอดบานไปโปรทั้งไงนั่งคือจะทั้งไงอันรัดจิตมาช่วยทั้งไงนั่งเสียนอันเมาทั้งไงนั่งฟอกนองเมาทั้งไงนั่งเนี่ยนากระเมาสู้ถ่ายยุนรูปบานเลยรูปบานเต้จังมาขย่มไอ้บังโอนเตาแต่จำจองจำออกนี่เรื่องมวยได้ยังเถื่อยังน่ะซ้อมมาพ่ายไปไงเต้ยังจำแต่มามกเต้ปั่มบ้าไปจะกลางเงือบกลางปีนั่งมันเหม็นจีเรื่องระบายเยอะไงจำนำบองโอนเอาสกัวสตร์เทวสังครีมอสกัวสตร์เกสำหรับเจ้าอาเฮยเยอะอดมีนไปชิงจับดีนะโดยหลอกโฮสกกระปองเยยังสลับมาได้กระปองเยยังก่อนเยสัวนะก่อนเยสัวสลับมาได้สลับบ้านนัดกอดนะจ้ะอดบ้านได้สังครีมมวยย้อนนะสังครีมมวยย้อนกับเยรังเลงใส่บ่นะกับเยรังเลงใส่บองบองกลายขยมมาไล่มึกยมตั้งถุงไหมยมช่วยจับเลยขยมเสกขยมเตี้ยไหมขยมอดเมียนลายลุเลเลยนะขยมอดเมียนลายลุยายดามเกนะขยมลายเรื่องเจี๊ยบนะขยมลายเรื่องบัดบังชีวิตนะขยมลายเรื่องบัดตักได้นะเนี่ยนาอดชิ้นจับไปขยมสู้บังไอ้ก็ชิ้นจับไปกรันแต่ตัวไปยังชิ้นจับบ่ปนนานครับแต่ยังด่าตามหลักที่ไปเชียร์ทับไตยังยกขู่กบาร์ไปยังเติร์มราชีนะยังเหมือนเมียนยกพิบอาบาไซเปียเลียเติร์มราชีเต้ไปประพันธ์ยังเมียนมาไพ่ใบตัวล่าการน่ายืนรับชิดตัวไตยืนกรุบละติไปเจตามไตบ่ยืนมันกรุบละติไปเจตามไตยืนรับน่ายังไม่ยืนรับน่ายังไม่ชิมโซบังบอลนะจังไห้บักชิมจังปราบบังบอลชิมมันไล่ตั้งชื่อจับบังบอลได้ไหมชิมเหม็นลุเล่เร่ชิมไล่เรื่องประเทศจีนนะจังบักชิมจังปราบตรงนั้นยืนเถิดแต่บังกากางี้มวยบังเต็ดเต็ดยืนปราบบังบอลทำมวยตัดเต็ดนี่กรันแต่จีโรพีไปบันเต็ดเต็ดนะรกเพียบนั่งหนังกาดลายไงบันเต็ดมองมองกับควอลเนี่ยนาเกเล็บขมายหายเฉียบเวงมีนได้ขีมซัวมองมองมีนเลยบันเต็ดยืงเถื่อจำกับติดอำนาจประกาศบังเงี้ยกับติดกุมรีบังเงี้ยให้แล้วมันเงี้ยมองมองเยอะกว่าทออเมริกันตะอันบวชนี่เรียนไปเก้เมนครูนายตังครูนายเจ้าเนี่ยเถื่อจะเรียนไปเก้เยอะเหมือนต้นเจ๊ตั้งครูนายเจ๊ยังไงเอ๊ะอันนั้นเด็กขมายเยอะเหมือนต้นเจ๊เต้เอาเมียนสลาละอ้อยจับปะดบเอาตัวเรียนอเมริกันบ้านปุ่งเปิลมาเรียนเด็กขมายโดยจุ่มนั้นบารังก้นขมายจุ่มนั้นบารังมาเรียนบารังเจ้านะโอ้แตงกาสิโก้แตงวันนักทอมนะมาเรียนบารังกวาดเรียนปากกายก็โยมากวาดเรียนปากกายก็โยมาตลอดไปวิ่งบอลเต้เต้ก็จ้ากามาโก้กลายก้นกาสิโก้เลยก้นมันเตรดิชกาก้นเทียนกาจับปะดบเอากดมาเรียนในอเมริกันตลับเตวิ่งอภิวัตประตักใดอันนั้นได้ขยมจังปราบบังโอนน่ะยังอันวัดไอ้เก๋อ
អនុវត្តរបៀបអាមេរិកអាហ្នឹងបានកំតិចកុំនេះងាប់បានតួឯងមានបំណងចាំ200ចាំទៀតលេបទឹកដីយើងក៏លេបទៅរួយដែរនេះយើងអនុវត្តទាំងអស់គ្នាលទ្ធិប្រជាតាមតៃអញ្ចឹងបរិវត្តខ្មែរទាំងអស់ដឹងតែភារកិច្ចមួយខ្ញុំចង់បានឲ្យបងប្អូនប្រជារដ្ឋខ្មែរឲ្យច្បាស់កាលណាយើងទៅសង្គ្រោះទឹកដីកាលណាយើងធ្វើកិច្ចការអីមួយយើងត្រូវដឹងតែមួយចំណុចបានហើយកុំញេញញ៉ៃច្រើនពេកចាគឺយើងដឹងតែដោះលែងលោកកឹមសុខាបោះឆ្នោតឡើងវិញទៀមទាសិទ្ធិសេរីភាពរបស់យើងទៀមទាមានការបោះឆ្នោតដោយសេរីគេហៅថាដោយសេរីយុត្តិធម៌ចាឲ្យសង្គ្រោះជាតិនោះឡើងវិញយើងដឹងតែប៉ុណ្ណឹងចាប់ហើយយើងឯងការបោះឆ្នោតត្រូវមានការអង្គការពីអន្តរជាតិចាយើងដឹងតែប៉ុណ្ណឹងឯងក្រៅពីហ្នឹងយើងអត់ខ្វល់ទេចាមែនទេបងប្អូនពីព្រោះអាហ្នឹងឯងអាចសម្លាប់យួនបានអាចសម្លាប់កុំមុនីបានដល់អាមេរិកកុំមុនីណាមកពួនបានទេអត់បានទេមែនមែនអាមេរិកខ្លាំងឯងអាច្បាប់អាមេរិកវាខ្លាំងច្បាប់លទ្ធិប្រជាធិបតេយ្យវាខ្លាំងឥឡូវខ្ញុំសួរបងប្អូនចឹងប្រទេសច្រើនណាចំណត់មុនក៏ប្រទេសកុំមុនីកុំមុនីពាក់កណ្ដាលកុអសេរីពាក់កណ្ដាលតែកុំមុនីវាបែកទៅជាសេរីច្រើនសួរថាបែកទៅណាវាត្រឡប់មកកុំមុនីទៀតទេអរេអរេតើទៅកុំមុនីអត់មានណាបែកថយក្រោយទេអញ្ចឹងមានន័យយ៉ាងម៉េចមានន័យថាសេរីសម្រាប់កុំមុនីតាណាបែកទៅជាសេរីហើយមិនគាយទេចាមិនងាយទៅជាកុំមុនីយើងអាផប់ដោយសារអីហេតុណាបានយើងអាផប់យើងបែកទៅសេរីយកព្រមទៅសេរីហេតុអីដោយសារយើងមានយន្តនៅពីក្រោយហ៊ុនសែនបើយើងគ្មានយន្តនៅពីក្រោយហ៊ុនសែនយើងមានតែហ៊ុនសែនយើងអត់មានណាបែកទៅកុំមុនីអញ្ចឹងទេយើងសេរីយើងមានយើងបានយើងអស់ចាស់បាត់ហើយប៉ុន្តែវាអាផប់ត្រង់យួនវានៅជាមួយហ៊ុនសែននេះអត់ច្បាស់ចឹងទាំងអស់គ្នាអញ្ចឹងលោកប្រធានរាល់ថ្ងៃនេះកំពុងធ្វើនយោបាយជាមួយយួនទេបើហ៊ុនសែនមិនដឹងទៅជាអ្វីហើយទេលោកប្រធានរាល់ថ្ងៃនេះកំពុងធ្វើបាយធ្វើបាយជាមួយធ្វើបាយអត់ធ្វើនយោបាយណែអូខេមែនហើយអូខេនិយាយត្រូវមាន23ដុល្លារទេទឹកលុយมันអាចទិញទឹកចិត្តបាននិយាយត្រូវកន្លែងនេះទឹកលុយมันអាចទិញទឹកចិត្តបានទេចាកន្លែងនេះខ្ញុំបញ្ជាក់កន្លែងនេះគឺត្រូវមែនទេហើយมันត្រូវឧទាហរណ៍ដូចខ្ញុំនិយាយ Facebook ធម្មតាបងប្អូនតែងថាខ្ញុំប្រកែកនិយាយខ្ញុំនិយាយចេះតល់សំខាន់វាមិនមែនកន្លែងហ្នឹងទេសំខាន់បងប្អូនថាខ្ញុំប្រកែកពន្យល់ចា Facebook របស់ខ្ញុំគេដាក់ងារថាពន្យល់ព្រោះខ្ញុំតែជួបខ្មែរណាពន្យល់អញ្ចឹងធម្មតាទេហ៊ុនសែនក៏ត្រូវស្ទាក់អាចទិញត្រូវការទិញហ្នឹងព្រោះមនុស្សធន់ហ្នឹងគេទិញស្រួលព្រោះហេតុអីគេត្រូវការកំឲ្យទៅបញ្យលទៀតកាលណាបញ្យលខ្មែរងឹបដោយសារខ្ញុំបញ្យលនេះប៉ុន្តែហេតុអីមនុស្សសានទិញមិនបានបងប្អូននឹងស្រាប់ហើយចាមនុស្សយើងវាខុសគ្នាត្រង់អត់ដាំកតិចាវាខុសគ្នាត្រង់បេះដូងចាមនុស្សខ្លះចាឲ្យតែគេឲ្យលុយតែខ្វង់ហើយអាណាហើយស៊ីអញទៅផឹងចាឲ្យតែហើយទៅចាអាទៅខុសកន្លែងក៏ទៅដែរអាទៅទៅជាមួយអាខូចក៏ទៅដែរខ្ញុំអត់ទេណាមុននឹងទៅខ្ញុំមើលចាអេកុំយកលុយទិញក្បាក់ខ្ញុំកុំយកលុយទិញកិត្តិយសខ្ញុំចាទោះបីខ្ញុំក្រជាក៏ដោយខ្ញុំរក្សាកិត្តិយសមួយនេះទុកឲ្យកូនចៅខ្ញុំខ្ញុំជួនកែសងកូនម៉ែឲ្យខ្ញុំវិញមនុស្សវាខុសគ្នាត្រង់ហ្នឹងត្រង់នឹងឯងបាត់យួនវាទិញមិនបានហេយួនវាទិញបានតាមនេះឡែខេះចាអាមនុស្សគេថាមុខលុយអាមនុស្សមុខលុយអាមនុស្សមុខលុយចាអាមនុស្សមុខលុយចាឲ្យតែបានស៊ីទៅរហូតទៅមកខុសក៏ទៅដែរទៅមកណាក៏ទៅដែរណែឲ្យតែបានស៊ីណែយួនវាខ្លាចជាងគេអាមនុស្សដូចខ្ញុំឯងច្បាស់នោះណាមកចាប់ដឹងខុសដឹងត្រូវស្គាល់ល្អអាក្រក់បាញ់ចៃសក់ខ្មៅអាណាយូនខែអសងយូនខែមនុស្សរបៀបហ្នឹងតាចាអញ្ចឹងខ្ញុំសុំនិយាយម្ដងទៀតអូច្បាស់ណាអូច្បាស់តែប្រងប្រទេសយើងអាចកំតិចយូនបានប្រទេសយើងអាចកំតិចកុំនីបានងាយដូចបកជែកពីព្រោះហេតុអីបងអូនសួរខ្ញុំពីព្រោះហេតុអីពីព្រោះយើងចាប់ពីពេលនេះតទៅជឿនចិត្តខ្មែរត្រូវតែរៀនតាមអាមេរិករៀនតាមអង់គ្លេសចារៀនតាម United Kingdom ចារៀនតាមអូស្ត្រាលីរៀនតាមជប៉ុនរៀនតាមប្រទេសថៃប្រទេសសហប្រជាទាំងអស់រៀនតាមគេអញ្ចឹងដើម្បីអីធ្វើចាំមិនកុំនេះចូលអត់បានមានហើយមកជឿនចិត្តខ្មែរទាំងអស់អនុវត្តអនាគតរុងរឿងអនាគតមានកូនរៀនបកាយត្រឡប់គេបន្តវិជ្ជាទៅអាមេរិកនេះយើងនិយាយតែពីរឿងអាហ្នឹងវិញចាពីព្រោះរាល់ថ្ងៃហ៊ុនសានអនុវត្ត40ឆ្នាំហ្នឹងកូនខ្មែរក្រលហាហ្នឹងកូនខ្មែររៀនតាំងចាប់ថ្នាក់ហ្នឹងបើរៀនហើយមិនតតែអាមេរិកអាណាស្រួលម្ល៉េះនេះរៀនបានទេអ្នកក្រហ្នឹងចាកូនកម្មករទៅមិនបានទេកូនរៀនទៅមិនបានទេចាយូយូមានមួយណាទៅអូស្ត្រាលី
ព្រោះអូស្ត្រាលីគេអត់មានលុយដាក់ទៅចាប៉ុន្តែអូស្ត្រាលីវាមិនមែនទេទេចាអាមេរិកកាំងមិនងាយមកទេអាមេរិកកាំងហ៎ចាកុំសើអាមេរិកកាំងហ៎ចាយូរយូរទៅអាមេរិកកាំងក៏ឲ្យមួយពីរទៅចាបើយើងរៀនសើប្រកាសណាគេឲ្យមកអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនទាំងនឹងថាដោយសារតែកូនខ្មែរយើងអត់ត្រូវគិតរឿងនឹងមួយគិតរឿងកូនចៅគិតរឿងអនាគតគិតរឿងទឹកដីកុំឲ្យបាត់ចំណេញនឹងឯងដែលខ្ញុំថាយើងទាំងអស់គ្នាត្រូវអនុវត្ត23ដុល្លារអនុវត្តលទ្ធិប្រជាធិបតេយ្យរបៀបអាមេរិកកាំងដើម្បីអីឲ្យសម្លាប់កុម្មុយនីសចោលមានតែ23ដុល្លារទេមានតែឌីម៉ូក្រាស៊ីទេដែលអាចសម្លាប់កុម្មុយនីសបានបងប្អូននឹងសម្រាប់អ្នកណាក៏ចង់សម្លាប់កុម្មុយនីសប៉ុន្តែមិនងាយសម្លាប់ទេមានតែក្បួនមួយហ្នឹងទេដែលសម្លាប់កុម្មុយនីសបានចាស្អាតហើយនិយាយស្អាតទៀតខ្ញុំចូលចិត្តនាងនិយាយក៏ប៉ុន្តែហត់ណាស់នាងចាហត់ហត់ទៅចាធម្មតាទេនិយាយហត់ណាពន្យល់គេចាបងប្អូននឹងត្រូវឲ្យពាក្យថាពន្យល់ហត់ណាបើនិយាយលេងស្រួលណាស្រួលមែនតើចាខ្ញុំយល់ចាទឹកដីខ្មែរជារបស់កំណើតរបស់យើងអឺជាពលរដ្ឋខ្មែរត្រូវតែងើបដើម្បីការពារពេលដែលយើងមានឱកាសអឺក៏ឲ្យខកខានកុំឲ្យខកខាន9វិជ្ជាបងប្អូនចាបងប្អូនមើលលោកសំស៊ីមួយជីវិតគាត់ក៏លះបង់ទាំងអស់ដើម្បីអីការពារជាតិការពារទឹកដីខ្ញុំសួរទឹកដីយើងនៅសល់ប៉ុន្មានម៉ាត់អូនប៉ុណ្ណាចាអស់ទៅធ្វើម៉េចទៅដាច់ពួយបាត់ហើយហ្នឹងខ្ញុំសួរថាពួយខ្មែរនៅចាទឹកដីអស់មិនដាច់ពួយខ្មែរអានោះមិនខុសគ្នាទេខ្មែរនៅពួយអាទឹកដីអស់មិនដាច់ពួយដូចគ្នាហើយបងប្អូនធ្វើម៉េចទៅរកម៉េចទៅបើទឹកដីវាអស់ហើយមានអត្តសញ្ញាណមកពីណាអស់លេងហើយកាន់ទង់ជាតិមួយដាក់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 កាន់ទង់ជាតិមួយដាក់ដាក់អានោះដល់មកអញ្ចឹងមែនទេមិនអាចទៅរួចទេអញ្ចឹងមកខ្ញុំប្រាប់បងប្អូនថាជនជាតិខ្មែរនៅស្រុកខ្មែរគេចាំតែ9វិជ្ជាទេគាត់និយាយទាំងអស់គ្នាយួនវាកំពុងសើមអង្កេតវាសើមអង្កេតលោកសំស៊ីថាច្បាស់មកហើយវាដឹងឲ្យលោកសំស៊ីនិយាយច្បាស់ជនជាតិខ្មែរនៅតាមជ័យដែរណាយើងមិនអាចថាកម្មករខ្មែរនៅថៃត្រូវតែមកហើយព្រោះគាត់លំបាកនៅស្រុកថៃព្រោះគាត់គាត់ទៅចូលទឹកដីខ្មែរប៉ាប់ប្រាក់ខែទី1ពេលណាសង្គ្រោះជាតិគេថាគេរៀបចំបោះឆ្នោតឡើងវិញដែលមានការទលាទីវិជាតាមតៃចាគេឲ្យអាប្រព័ន្ធអនុគ្រោះប៉ុនប៉ាប់ប្រាក់ខែខ្ពស់មួយបាត់ហើយហើយនៅបន្តទៅយកពាណិជ្ជកម្មទាំងអស់ប្រាក់ខែខ្ពស់ទៀតហើយនេះកូនគាត់សាក់3 4 5អានោះរស់លុយឆ្នាំឯគាត់នេះគាត់ទិញវិឡានៅគាត់ទិញខុនដូនៅអញ្ចឹងរឿងឯគាត់មិនមកមកយកលុយមកយកលុយមែនមែនមកតាទេសាមកយកលុយនេះអ្នកដេញមកណាមកសក់បានលុយហើយខ្ញុំសួរថាបើកម្មកមកបន្តៃមកហើយហើយចុះអ្នកនៅក្នុងប៉ោយប៉ែតដែលវេទនីជាងគេអ្នកនៅជាជាងវេទនីជាងគេជាពិសេសអឺបងប្អូននឹងស្រាប់ហើយមកជួជ័យដែរហ្នឹងបើនីចំនានីការខ្មែរ 100% ចាភាកច្រើនចាយួនមានដែរបើមិនច្រើនណាណាទេចាពីព្រោះខ្មែរជ័យដែរខ្មែរស្មោះត្រង់ហ៎អញ្ចឹងមកខ្ញុំថាគាត់អានោះព្រូមកប៉ាប់ធម្មតាទេចាជនជាតិខ្មែរព្រឹកឡើងបើកបើកអាទ្វារតុលដែរហ្នឹងបើកខ្វាច់ព្រោះល្ងាចឡើងបើខ្វាច់ព្រោះចាតតដែរតៃតតដែរខ្មែរចាគេបើកអញ្ចឹងហ្នឹងចាគេបិទបើកបិទបើករងថ្ងៃហ្នឹងចាំបាច់លោកសំស៊ីមកបិទបើកបិទបើករងថ្ងៃបងមកតមើតតដែរថាបើកមកខ្ញុំមើលថាហួសចិត្តមកមិនដាច់គឺប្រទេសណាម៉ែអាប្រទេសហ្មងចាតតដែរបើកមកមនុស្សដូចតតមើលរងកុនចៃជើងគ្នាទៅហ្មងចាតែធ្វើការគេហ្នឹងមិនតមើលកូននេះចាគាត់ណាបើកខ្វាច់ចាអានោះមកហ្មងអាក្នុងអាក្នុងគេងើបអាក្នុងគេងើបចុះគេដឹងនិយាយម៉ោនិយាយម៉ោត្រូវយូរហ្នឹងចាប្រពន្ធវិជ្ជាមានអាក្នុងងើបអា5ខាច់ធំធំដែលខ្ញុំកំពុងនិយាយសៀមរាបកំពុងចាមចាខាច់កណ្ដាលចាភ្នំពេញអីចឹងបងប្អូនហើយភ្នែកអានោះវាឆ្លាតជាងគេទៅនឹងវាលឿនចាមនុស្សវាឆ្លាតអានេះរៀនចាគ្រឹះនៃប្រទេសជាតិមានអីចាក់កោដូចភ្នំចឹងអានឹងមិនយួនងើបយួនងាប់យួនងាប់បាត់ហើយកន្លែងហ្នឹងអញ្ចឹងខ្ញុំសួរថាយួនសុខចិត្តអង្គុយងាប់បើហ៊ុនសែនឧទាហរណ៍សែនថាអូយទប់ស្កាត់ទប់ត្រង់ណាទប់មិនបានពេលព្រោះប្រទេសយើងមានច្បាប់លទ្ធិប្រជាធិបតេយ្យទប់កន្លែងណាបើសិនប្រើទប់ខោអេខោហើយដែលងើបហ្នឹងនិយាយអស់ហើយកងទ័ពនៅក្នុងហ្នឹងឯងកងទ័ពចង់មានចង់ស្លាប់កងទ័ពថាអញងងាញ់ចង់បានប្រាក់ខែ1000ដុល្លារមិនសំខាន់ទេអា1000ដុល្លារអញចង់ឲ្យកូនអញទៅរៀនអាមេរិកហ៎អត់ចាកងតាប់ហ្វ្រីកងតាប់មកជារាច់ហ្វ្រីបេនីវីតកងតាប់ខ្លាំងជាងគេនៅក្នុងហ្នឹងកងតាប់កងតាប់មកដែរកងតាប់លឿនចង់ងាប់ចាតែថ្ងៃណាក៏មិនស្រួលក៏ដោះឲ្យកងតាប់ចោលក៏លិសរង
ចាថ្ងៃគាត់ស្រួលចាទិញស្រងចៅលិកអាកងទឹកវិញអេកងទឹកកុំឯងម៉ៃអាឆ្លាតហ្មងតើមិនស្រួលទេអញដកអាកងទឹកចៅលិកស្រងហ្មងចាចាំមើលតាហ៊ុនសែនមរោតាស្លុតខ្មែរចឹងគាត់ទិញស្រងចៅបបពាក់អាកងទឹកចាបងប្អូនណាអញ្ចឹងបាទខ្ញុំថាអញ្ចឹងបាននៃចាយមិញកំពុងតែនិយាយនេះខ្ញុំចង់ប្រាប់ថាជឿនជាតិខ្មែរគាត់បើកទ្វារព្រំដែនបបមកពីថៃបាទជាមួយលោកសំស៊ីណាគាត់ណាប៉ុណ្ណឹងអាម៉ោនៅខាងខាងមិនចាំឲ្យស្រាច់ទៅងើបចាក់ធោគ្នា5ខែធំធំ5ខែបងប្អូនណាភ្នំពេញប្រហែលលាននេះឯងណាមួយខែប្រហែលហើយច្រើនជាងគេអា5ខែនេះប្រជាជនច្រើនងើបចាក់គោលើភ្នំដល់ចឹងខ្ញុំសួរថាអ្នកណាចាក់អ្នកណាបើកងទឹកវានៅក្នុងនឹងដែរកងទឹកក៏ដោះឲ្យកងទឹកចេញក៏លេសរងបាត់ហើយហ្នឹងក៏លេសរងបាត់ហើយហ្នឹងចាបើហ៊ុនសែននេះធ្វើឲ្យយើងក៏ទីងអាទីងស្រងចេញក៏ទីងកងទឹកមកវិញណែអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងប៉ុន្តែអ្វីដែលខ្ញុំបញ្ជូនបងប្អូននេះបងប្អូនត្រូវចាំមកតាត់ទៀតប្រហែលជាកាត់ការងារមួយពីព្រោះយួនវាលេបរបស់យើងហើយវាមិនប្រឡែងយើងទេវានឹងបដូរវិធីគេថាយ៉ាងម៉េចចំនួនខ្មែរក្រហមយួនមកនៅជាមួយខ្មែរក្រហមបន្ទាប់មកវាដឹងតែអន្តរជាតិមករំដាស់វាក៏បង្វែរអារម្មណ៍រំដាស់មុនទៅហេរំដាស់មុនទៅប៉ុន្តែបើវាចង់ឲ្យហ៊ុនសែនដើរធ្វើខូចអត់កើតទេព្រោះគណៈបព្វជិជនវាស្អុយអញ្ចឹងវានឹងមានបាក់មួយទៀតវាល្អហើយអ្នកណាគេខ្ញុំក៏ប្រាប់ចំណុចពិសេសមិនមែនក្រសួងមហាផ្ទៃទេគឺកងទ័ពហេអត់មានរដ្ឋបហាឯណាក្រសួងមហាផ្ទៃទេមានតែកងទ័ពចានៅលើពិភពលោកនេះខ្ញុំមិនដែរឮអ្នកណាគេថាក្រសួងមហាផ្ទៃរដ្ឋបហាទេមានតែកងទ័ពណ៎ថ្ងៃយើងត្រូវរៀននយោបាយរៀនឲ្យស្ទាត់មកអញ្ចឹងត្រូវឲ្យបងអូនស្រីល្អណាស់ណ៎ថ្ងៃមកដងនេះគេថាខ្ញុំនិយាយនេះមិនមែនគិតថាហ៊ុនសែនត្រូវចាញ់ទេចាយើងត្រូវនិយាយការពិតទាំងអស់គ្នាប្រទេសរបស់យើងដីរបស់យើងប្រទេសរបស់យើងអត់មានអ្នកណាគេយកធ្វើអភិគមបានទេបងប្អូនចាបើសិនតែគេធ្វើអភិគមបានលូត្រាចេះលូត្រាប្រទេសយើងអត់មាន23ដុល្លារហើយលូត្រាតែលោកសំស៊ីអត់ត្រឡប់មកស្រុកខ្មែរចាហើយលូត្រាតែប្រជាប្រដ្ឋខ្មែរនឹងអត់អើពើអញ្ចឹងវាធម្មតា23ដុល្លារគេហៅថា democracy democracy លទ្ធិប្រជាធិបតេយ្យវាដូចស្វីមអញ្ចឹង we can up and down up and down មានន័យថាយ៉ាងម៉េចចាបើសិនតែយើងអត់ទៀមទាវាក៏កប់ចោលដែរណាប៉ុន្តែយូនវាខាច់យើងទៀមទាដោយរដ្ឋខាច់ខាច់ទៀមទាចាវាខាច់ទៀមទាណាបានវាជួមេទេវីទៅដើម្បីបិទច្រកកំឯអាលឹកអាច្បាប់ HR ហ្នឹងចេញមកខ្ញុំប្រាប់បងប្អូនណាចង់កំតិចហ៊ុនសែនគេមិនដែរចាំបាច់ចាំអីអនោះសំខាន់ណាប៉ុន្តែខ្ញុំនិយាយអស់ទៅចារាល់ថ្ងៃគេយកតែចប់ UN ហ្នឹងកំតិចតោះងប់ចាវាដាស់ហួសកាលាចាវាបិទច្រកហ៊ុនសែនមិនវាចិត្តងប់អត់ទេណាវាមានថ្ងៃណាទៅបិទច្រកចាវាមានតែថ្ងៃងប់ហ្នឹងចាពីព្រោះលោកសំស៊ី23ថ្ងៃទៀតមកណាចាអញ្ចឹងខ្ញុំផេអធិនសិនរឿងសង្គ្រោះមិនតាន់សិនខ្ញុំផេអធិនសិនរឿងអាមេរិកសិនអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនខ្មែរយល់ចាប់ពីថ្ងៃតទៅថាកុំចាប់អារម្មណ៍រឿងក្រមណាបាក់ណាបែករឿងអ្នកណារំដោះអ្នកណាកុំរវល់យើងរវល់តែមួយទេកិច្ចការរបស់យើងរវល់តែមួយទេដើរតាមទម្រង់លទ្ធិប្រជាធិបតេយ្យបោះឆ្នោតដោយសេរីពហុបក្សបោះឆ្នោតដែលមានការអង្កេតការពីអន្តរជាតិហើយត្រូវតែដោះលែងគណៈបក្សសង្គ្រោះជាតិឲ្យដំណើរការឡើងវិញយើងនិយាយដដែលរឿងលទ្ធិប្រជាធិបតេយ្យពេលដែលយើងនិយាយចប់យើងបោះឆ្នោតចប់ហើយចាយើងត្រូវតែអនុវត្តទម្រង់លទ្ធិប្រជាធិបតេយ្យទី1ត្រូវតែបង្រៀនប្រជាជនខ្មែរទាំងអស់ឲ្យមានសិទ្ធិសេរីភាពក្នុងការនិយាយស្ដីហ៊ាននិយាយស្ដីមិនត្រូវចាប់គាត់ដាក់គុកទេនេះកាលណាប្រជាជនខ្មែរចេះច្បាប់ទាំងអស់ហើយសួរថាកុំនេះរស់បានទេអត់បានទេរាល់ថ្ងៃហេតុអីបានគេចេះគម្រាមកំហែងយើងហេតុអីបានហុងកុងគ្រាន់តែចេញច្បាប់ប៉ប់ហុងកុងវាងើបដូចព្យុះពីព្រោះហុងកុងវាធ្លាប់នៅមួយអង់គ្លេសហុងកុងវាជ្រាបចូលអលតិវិជាតតែពេញក្បាលវាយើងវាអត់ទាន់អញ្ចឹងម្ដងនេះត្រូវតែឲ្យ23ដុល្លារត្រូវតែឲ្យឌីម៉ុងក្រាស៊ីត្រូវតែឲ្យសិទ្ធិមនុស្សជ្រាបពេញខួរក្បាលខ្មែរទាំងអស់មិនមែនជ្រាបបានន័យថាបញ្ចូលហ្មងចាយើងអនុវត្តមុនគេចានេះហើយសង្គ្រោះជាតិដឹកនាំគេធ្វើអញ្ចឹងចាគេឲ្យប្រជាជនពេញបរិបោដោយសិទ្ធិមនុស្សអាហ្នឹងតើបយួនណាវាតាចេះ100ឆ្នាំទៀតក៏វានៅតែមានកំណត់លេបខ្មែរ200ឆ្នាំទៀតក៏វានៅមានកំណត់លេបខ្មែរលេបអត់បានទេអាមេរិកកាំងប្រហែល100ឆ្នាំហើយអត់មានអាចយកបានទេប្រទេសអូស្ត្រាលីក្រៅប្រទេសដែលបែកពីអាកុម្មុយនីក្រៅអត់មានអាលេបបានទេចានៅលើពិភពលោកប្រទេសដែលបែកពីកុម្មុយនីអត់មានទឹកកុម្មុយនីវិញទេ
អត់មានទេចាអត់មានទេបងប្អូនអញ្ចឹងមកខ្ញុំចង់ប្រាប់ត្រង់ហ្នឹងប្រទេសយើងឲ្យតែយើងអនុវត្តកន្លែងហ្នឹងអា5ខែឈ្នះអាខែព្រៀងចៃឈ្នះទៀតអាយនិយាយត្រាស់ឥឡូវយើងនិយាយចាស់ចាមកពីប៉ៃប៉ៃប៉ប់អាភ្នំពេញវាចាំមើលអាព្រំពេញវាចាំមើលចាអាខែកណ្ដាលវាចាំមើលចាអានោះក៏ងើបប៉ប់អានេះងើបទាំងអស់គ្នាខ្ញុំសួរអាចារ្យតូចតូចអាតូចតូចមិនទេអានោះលើកទាំងចៃមកអានោះលើកទាំងចៃមកចាបងប្អូនគេគេដាក់តែកាបិនបានអស់លីងឯងអាតូចតូចលើកទាំងចៃសួរចង់ងាក់អានោះអានោះដើរហំឡំថូនមកនោះហំឡំតូនមកចាវាមកម្ដងវាហំឡំថូនមកចាអា5កែកងើបវិញអាជីដៃងើបវិញហំឡំថូនមកចាអាកែកដូចរតនគិរីចឹងដុលគិរីចឹងអានោះរំឡំថូនមកនោះរំឡំតូនចារំឡំថូនកូនខ្មែរបើមិនជួយខ្លួនឯងផងតែអន្តរជាតិយើងជួយយ៉ាងម៉េចចាអេចអូនៅមិនទាន់សម្រេចផងទូតអាមេរិកចាប់ដើមអនុវត្តហសចាបងប្អូនគឺទូតអាមេរិកឯងគេប្រាប់ទៅខ្មែរគេជួយខ្មែរ113លានចាឲ្យតែឲ្យតែអីគេឲ្យតែអឺឲ្យតែហ៊ុនសែនហ្នឹងដើរតាមលទ្ធិប្រជាតបតៃនោះបានន័យយ៉ាងម៉េចបងប្អូនចាខ្ញុំសុំសួរមួយទេនោះបានន័យយ៉ាងម៉េចបានន័យថាទូតអាមេរិកបញ្ជាក់ទៅប្រជាជនខ្មែរថាឲ្យតែប្រទេសយើងដើរតាមលទ្ធិប្រជាធិបតេយ្យអាមេរិកជួយពេញដៃពេញជើងជួយលុយមិនអស់ចាទេជួយពាណិជ្ជកម្មមិនអស់ចាជួយលុយមិនអស់ចាទេកាជួយនាំចេញនាំចូលទៅអាមេរិកទៅមែនទេបងប្អូនចាអានងាយដែលខ្ញុំចង់ជម្រាបថាអាមេរិកកាំងនេះណាដកដង្ហើមចេញដង្ហើមចូលគឺជួយខ្មែរណែដកដង្ហើមចេញដង្ហើមចូលគឺយក business ខ្មែរទៅអាមេរិកអញ្ចឹងតើមានជនជាតិខ្មែរណាមិនចង់ងើបអេបងនេះដាក់មកកៅនេះងាប់តសែនទៀតចាអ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 ាឆែលកូស្លូវ៉ាគីឲ្យតឲ្យតម្លៀនកាលាហ្នឹងអាមេរិកកាំងម្ដងនេះលេងហ៎អាមេរិកកាំងអុយម្ដងនេះខ្លាំងចាដាក់113លានចាំអស់ហើយចាអញ្ចឹងខ្ញុំក៏អាចចង់ប្រាប់បងប្អូនពីគន្លឹះឲ្យបងប្អូនយល់ឡាស់ចាដើម្បីឲ្យបងប្អូនហ្នឹងកុំឲ្យចាប់អារម្មណ៍រឿងបែកធ្លាយយួនខ្ញុំប្រាប់ភាសាថាបែកធ្លាយយួនអញ្ចឹងឲ្យតែការបែកធ្លាយកុំចាប់អារម្មណ៍គេហៅបែកធ្លាយយួនបើបងប្អូនត្រូវដឹងណាកុំមនីកាលណាវាមានមកក្រុមអញ្ចឹងបងប្អូនកុំយកភាសាបែកធ្លាយមកចាកុំនេះវាបាញ់ងាប់លើបែកធ្លាយចានិយាយអស់វាត្រូវសិក្សាកាលណាយើងនៅមួយកុំនេះយើងអត់ស្គាល់កុំនេះទៀតបបាបបាខ្មែរថាបបាចាបាបខ្មែរថាបបាណាចានៅជាមួយកុំនេះទៅចេះចាចេះចេះរៀនពីវាចាមិននៅមួយកុំនេះហើយកុំនេះថាបែកធ្លាយដែរកុំនេះថាបែកធ្លាយដែរចាបែកធ្លាយផ្ទៃក្នុងហ៊ុនសែននិយាយអស់ទៅនិយាយអស់ទៅបើយើងមិនងើប9វិជ្ជាទេពួកគណៈបព្វជិជនវាអត់ងើបទេចា9វិជ្ជាគណៈបព្វជិជនងើបចាប៉ុន្តែបើយើងអត់ងើបគណៈ9វិជ្ជាទេគណៈបព្វជិជនអត់ងើបទេអត់សង្ឃឹមថាងើបទេខ្ញុំក៏ប្រាប់អញ្ចឹង9វិជ្ជាដាក់ឲ្យទាំងគណៈបព្វជិជនហ្នឹងចា9វិជ្ជាគឺមកទាំងអស់គ្នាហ្នឹងព្រោះតែអញ្ចឹងឲ្យបានយូនបន្តិចទៀតនឹងវាធ្វើកូននយោបាយមួយថ្មីចាខ្ញុំក៏ណាប្រាប់ត្រួសត្រួយណាចាគឺរំដោះមុនអន្តរជាតិរំដោះមុនអន្តរជាតិខ្ញុំចង់ណាស់ហើយចង់បានកោះត្រល់ឲ្យប្រជាជនខ្មែរលក់កាហ្វេក៏មានឡានទំនើបជិះដែរអូនិយាយទៅកោះត្រល់មិនមែនធម្មតាណាបងប្អូនចាអ្វីដែលខ្ញុំស្ដាយចាគឺកោះត្រល់តែម្ដងចាខ្ញុំជឿជាក់ថាគណៈបព្វជិជនណាចាសលៀងមាត់គ្រប់គ្នាសលៀងមាត់គ្រប់គ្នា9វិជ្ជាក៏សលៀងមាត់គ្រប់គ្នាបងប្អូនគិតមើលមនុស្សច្រើនយ៉ាងនេះងើបសូកណបបជនមិនងើបយ៉ាងម៉េចបើមនុស្សច្រើនយ៉ាងនេះងើបអញ្ចឹងមកខ្ញុំចង់ប្រាប់ថាយើងនិយាយអីវាក៏មានដំណាភៀមចាយើងនិយាយអីឲ្យវាមានសមមាត្រយើងនិយាយអីឲ្យវាមានការប៉ាត់ចាអានឹងបានគេស្ដាប់មែនទេបងប្អូនចាយើងនិយាយអីទុកតែខ្លួនឯងស្ដាប់នែឯងចាគេចាប់ស្ដាប់ហើយហ្នឹងគេចាប់ស្ដាប់ហើយចាខ្លាំងណាស់អ្នកដែលមកស្ដាប់ហ្នឹងគាត់ថាបើយើងនិយាយដើមគេយើងដើមឲ្យប្រហាគេចាអ្នកចូលស្ដាប់ហ្នឹងគាត់បានន័យថាចំណេះចេះដឹងគាត់ខាងតែស្ដាប់ដើមគេខាងស្ដាប់រឿងចេះគេហ្នឹងចាអ្នកដែលដោះស្រាយជាតិអត់មានផងប៉ុន្តែអ្នកដែលមកស្ដាប់ខ្ញុំឧទាថាអ្នកមកស្ដាប់ខ្ញុំម្នាក់គាត់ទៅបង្កាត់មនុស្ស10អ្នក20អ្នក100អ្នកហា100អ្នកបើគេអ្នកមកស្ដាប់ចេះតើតប្រាក់គ្មានអាស្ដាប់ទេចា10អ្នកណាតែ10អ្នកណា5អ្នកណា5អ្នកណាចាអ្នកស្ដាប់300អ្នកណា300អ្នកណាក្រុមនឹងកាត់ស្ដាប់ទៀតទេចាប៉ុន្តែអ្នករៀនណាខុសគ្នាអ្នករៀនម្នាក់បង្កាត់អ្នករៀន10អ្នកអ្នករៀន10អ្នកបង្កើតអ្នករៀន100អ្នកអ្នករៀន100អ្នកបង្កើតអ្នករៀនរាប់លានអ្នកអ្នករៀនខុសគ្នា
ចាអញ្ចឹងມັນ Facebook វាខុសគ្នាត្រង់ហ្នឹងវាខុសត្រង់ហ្នឹងបើយើងនិយាយដើមគេយើងដើរវាយគេម៉ូយយើងអាចដែរចាម៉ូយហ្នឹងក៏អត់បានទៅបរិញ្ញាណាគេបានព្រោះរៀនអត់ឡើងឆាក់ផងមានអីទៅបង្រៀនគេចាអញ្ចឹងរៀនអត់ឡើងឆាក់ប៉ុន្តែបើយើងបង្រៀនខាងចេះដឹងគាត់ឡើងឆាក់គាត់អាចទៅបង្កើតមនុស្សដល់ច្រើនទៀតអញ្ចឹងមកន័យថាគេខ្លាចយើងអាត្រង់ហ្នឹងហើយគេខ្លាចយើងអាត្រង់ហ្នឹង good leader good teacher ចាវ៉ានីសូឡាអេនីឡាជ្រុកកៅអីពីអង្គការសហជាតិវ៉ានីសូឡាជ្រុកកៅអីអន្តរជាតិមែនប៉ុន្តែជនកៃដូចាគាត់ត្រូវប្រទេសជាច្រើនគ្រប់គ្រងអញ្ចឹងបានន័យថាយ៉ាងម៉េចបានន័យថាម៉ាន់ដារ៉ូត្រូវដាក់ថយក្រោយពីប្រទេសជាតិទាំងមូលវាធ្លាក់ខ្លួនក្រចាវាដាក់ប្លាក់លីសប៉ុន្តែវាខុសពីប្រទេសយើងគេត្រូវគិតគូប៉ុន្តែប្រទេសយើងអត់ទេចាវាមាន23ដុល្លារវាមានប្លង់ចាវាមានច្បាប់ឲ្យតែប្រជាជនងើបច្បាស់លោកសំស៊ីថាមកចាគឺបានន័យថាអ្នកណាក៏ដោយមិនអាចយកទឹកដីរបស់យើងធ្វើអបអបគមបានទេអញ្ចឹងបានខ្ញុំចង់ប្រាប់កន្លែងនឹងមួយថាយួនមិនអាចឈ្នះយើងកាលណាដឹងថាអន្តរជាតិមកខ្វាច់នេះដឹងតែអន្តរជាតិមកខ្វាច់ខ្ញុំប្រាប់បងប្អូនយួនឆ្លាតវារំដោះមុនអានេះក្រក់ចាំមើលក្បួនវាបងប្អូនរៀនមែនតើចាខ្ញុំចង់ឲ្យបងប្អូនរៀនហើយខ្ញុំក៏សិក្សាខាងនឹងយូរហើយខ្ញុំកំពុងសាយជ្រៅយូរហើយអារឿងវាចូលមុនយើងអារឿងវាចូលមុនយើងចាចាំមើលអាមួយណាយួនទី2ខ្ញុំក៏ចង់ដឹងដែរអាយួនទី2នៅកន្លែងណាចាខ្ញុំចង់ដឹងដែរតាចាខ្ញុំចង់ដឹងអាកំណត់យួនទី3ចាអាចារ្យខ្មែរក្រុមយួនទី1ចាអាចារ្យ79អាយួនទី2ចាអា2019ខ្ញុំចង់ដឹងអាកំណត់យួនទី3តិចមកបងប្អូនចាបាទសិនជាអត់មានយួនអត់មានងើបទេចាបបិជាជនខ្មែរប៉ាត់ប្រកាស9វិជ្ជាងើបតែមួយទេចានិយាយអស់ទៅចាដូច្នេះបើសិនតែចាំ9វិជ្ជាយូនងប់អស់លីងអេអាហ្នឹងបានខ្ញុំថាបន្តិចទៀតមកទៅទៀតប្រែព្រួចាប្រែព្រួអាកំណត់យូនទី3មកហ៎